đó là cholesterol chuyên biết bị thương ở gan bể đôn và stroke và chóc đập thu rồi còn bể đôn rồi còn làng chiêm cholesterol khô bể bình thường nhưng làng chiêm là trong việc sai chiêm tội tội ấy nữa hay khối clean mà nâng lại hay đẹp thoát bể để nhưng mình gì đã đây cái này nhưng thoát bể cứ chiết cholesterol cho chai là LDL mình gì đặt khăn đó cho on này cho cholesterol cứ chiết khăn mỗi hai nhưng prui mà rõ mà cả sắc xa là à cả một con khăn nhập nâng on nâng á ដែលប្រើកម្ដៅខ្លាំងហ្នឹងវានឹងអាចបញ្ញាំញឹកញាប់អត់គេថាយូរយូរម្ដងខ្ញុំថាមិនអីទេដល់តែញោមរាល់ថ្ងៃរាល់ថ្ងៃអានឹងងាយកើតមហារីកណាស់អានេះប្រាប់ឲ្យត្រង់ទៅចោះបាទបន្ថយមហូបអាហារណាដែលយើងសម្បូរជាតិអំបិលជាតិខ្លាញ់និងជាតិស្ករឥឡូវខ្ញុំចាប់បានស្អីទៅគេហៅថា cholesterol និងខ្លាញ់ពីអង់គ្លេសតែខ្មែរយើងថានិយាយថាខ្លាញ់ទៅចោះណាហ្នឹងអាខ្លាញ់យើងញ៉ាំរាល់ថ្ងៃទៅចុះហើយកូលេស្ត្រុលគឺអាក្នុងខ្លួនយើងទៅចុះឲ្យស្រួលយល់ណាក្នុងខ្លួនយើងតាមពិតខ្លួនយើងត្រូវការកូលេស្ត្រុលបាទណាហើយនឹងត្រៃគ្លីសេរ៉ូយអាគ្លីសេរ៉ូយគឺមាន3ក្នុងហ្នឹងឲ្យបងប្អូនយល់ណាខ្ញុំនិយាយយឺតៗទៅចុះហើយមិនបិទតែកណ្ដាលខ្ញុំទុកបន្តថ្ងៃគាត់ក៏បានកូលេស្ត្រុលគឺថាក្នុងខ្លួនយើងមាន3គឺថាមួយគឺអាថូថូលអាទាំងអស់គ្នាហ្នឹងគេហៅថូថូកូលេស្ត្រុលហើយក្នុងអាកូលេស្ត្រុលវាចែកជា3វាមានអាមួយគេហៅថា LDL ពាក្យវា LDL បងប្អូនមិនបាច់ចាំទេអា low density lipoprotein មិនចាំចាំទេណាហ្នឹងថាអាកូលេស្ត្រុលអាក្រក់ទៅចុះ LDL ហ្នឹងអាក្រក់ LDL មួយអាក្រក់មួយទៀតគេហៅថា triglyceride មួយហើយអាមួយទៀតអាល្អគេ HDL ប៉ុន្តែបងប្អូនមិនបាច់គិតតែហ្នឹងទេប៉ុន្តែខ្លួនយើងត្រូវការតែអស់ហ្នឹងប៉ុន្តែកុំអស់វាច្រើនពេកទេកាលច្រើនពេកអាកាខ្លាញ់ណាហ្វេតណាហ្វេតនឹងវាប្រងមានកលសា3ហ្នឹងតែវាច្រើនពេកវាធ្វើឲ្យយើងមានបញ្ហាណាបងប្អូនបញ្ហាអ្វីគឺធ្វើឲ្យយើងលើឈាមធ្វើឲ្យយើងមានរោគបេះដូងរោគបេះដូងមានច្រើនណាបងប្អូនណាគេហៅ heart disease មានច្រើនយើងអាចយក stroke ដែលជា cerebral ឬក៏យើងអាចមានរោគផ្សេងផ្សេងទៀតដោយសារតែ cholesterol ខ្ពស់ណាបងប្អូនណាដោយសារស្ទះតសៃឈាមវិញចង់ទៅចុះតែខ្ញុំឃើញរូបផងហ្នឹងបងប្អូនខ្ញុំដាក់រូបមួយបេះដូងមានមនុស្សហ្នឹងហើយវាស្ទះតសៃឈាមបងប្អូនឃើញណាជាមួយចុចមើលបន្តិចបងប្អូនឃើញមិនបាច់ទេបងប្អូនមើលរូបហ្នឹងទៅតែខ្ញុំដាក់រូបហ្នឹងទៅបងប្អូនដឹងថាអ្វីទៅជា cholesterol ហ៎បាទនឹងហើយកាលណា cholesterol តែអស់ហ្នឹង cholesterol នឹងមានគេហៅថាកាលណាវា cholesterol វាខ្ពស់ពេកហ្នឹងដោយសារតែយើងកាលរស់នៅសម័យឥឡូវនេះយើងហូបចុកទេបងប្អូនដឹងថាហូបចុកណាខ្ញុំចង់បញ្ជាក់ថាបងការហូបចុករបស់យើងវាខុសពីចំនួនដើមខ្ញុំនិយាយដដែលដូចឆ្នាំដូចអាទិត្យមុនយើងខ្ញុំថាយើងរស់ដើម្បីញ៉ាំយើងញ៉ាំដើម្បីរស់ប្រហែលបើយើងនិយាយអំពីប្រវត្តិមនុស្សទៅវិញមនុស្សយើងគេថារាប់រយឆ្នាំមុនឬពាន់ឆ្នាំមុនយើងគឺថាញ៉ាំរស់ដើម្បីញ៉ាំដើម្បីរស់ទេបងប្អូនដូចថាយើងនិយាយពីដើមយើងនៅក្នុងរូងភ្នំរូងថ្មអ្វីអ្វីទេព្រោះយើងនៅដូចជាភ្នងយើងអត់តែមានកៅស្លៀកផងចំនួនមុននោះប៉ុន្តែយើងគ្រាន់តែញ៉ាំឆ្អែតចប់ម្ល៉េះយើងអត់មានលើថាមពលក្លៀនញ៉ាំទៀតម្ល៉េះខ្លួនយើងអត់ដែលមានលើថាមពលក្នុងខ្លួនទេថាមពលនឹងវាទៅជាខ្លាញ់នឹងឯងដែលខ្ញុំជជែកថ្ងៃនេះទីតាក់ទងនឹងរឿងរោគសម័យថ្មីគេ lifestyle នេះរោគដែលយើងបង្កើតខ្លួនយើងនេះតាមពិតមិនត្រូវមានទេប៉ុន្តែយើងបង្កើតហ្នឹងដល់ដល់បង្កើតទៅវាមានបញ្ហាតែបើយើងដឹងក៏មានបញ្ហាដែរអញ្ចឹងបាននីតិសុខភាពយើងនេះចង់ឲ្យបងប្អូនដឹងហ្នឹងម្ល៉េះការហូបចុករបស់យើងដល់
អត់បានដឹងបានយល់អាហ្នឹងឯងដែលធ្វើឲ្យយើងមានបញ្ហាគេហៅ lifestyle disease ចិច្ចតដែរណាបងប្អូនម្ល៉េះត្រូវការថ្នាំហើយប្រតិអូស៊ីរស់បានលេខ3មែនតែសារថ្នាំដោយសារសុខភាពតែបើយើងដឹងរបៀបហូបចុករបៀបដឹងពីប្រវត្តិសាស្ត្ររបស់មនុស្សយើងវិញបងប្អូនខ្ញុំចង់និយាយលេងគេហៅថា Kelman ឬក៏យើងរស់តែស្វាជាព្រឹកស្វាស្វាវិញញ៉ាំដើម្បីរស់ឯងមិនរស់ដើម្បីញ៉ាំឯងបងឆ្អែតឈប់ខ្លាចយ៉ាងណាទៅឆ្អែតឈប់ឡើយយើងមួយថ្ងៃទៅមួយថ្ងៃទៅពីរណាយើងឃ្លីងយើងញ៉ាំជន់ញ៉ាំតែមួយពេលទេសាប់ប្រអប់សាប់យ៉ាងណាកាលបឆ្អែតឈប់ហ្នឹងហើយយើងមាន3ពេល4ពេល5ពេលបងប្អូនហើយមហូបហើយយើងបង្កើតនឹងយកនេះខ្ញុំនឹងបញ្ជាក់តែរឿងខ្លាញ់មហូបណាដែលសម្បូរជាតិខ្លាញ់ណាណាដែលធ្វើឲ្យបញ្ហាដល់សុខភាពយើងសំខាន់ណាបងប្អូនម្ល៉េះយើងថាមិនងាយចុះគីឡូដូចមិនសមខ្ញុំចំណាយពេលខ្ញុំអត់បានញ៉ាំបាយព្រឹកថ្ងៃត្រង់ទៀតខ្ញុំទៅប្រជុំរឿងសតិសន្តិសុខនៅស្វីងបាវនឹងខ្ញុំដាក់រៀបចំនឹងនៅដល់ទឹកមួយខ្ញុំរៀបចំពីរឿងការកែប្រែស្វីងបាវឲ្យទៅជាកន្លែងទីចំនឹងឲ្យបងប្អូនយល់ទាំងអស់គ្នានៅអ្នករស់ទីណាលើកនេះមកវិញខ្ញុំបងមិនបានចង់4ទៀតម្ល៉េះអ៊ំនឹងបងប្អូនយីមកស្រុកខ្មែរចង់ដឹងពីរូបគាត់ទៅក៏ចំណាយពេលរហូត5កន្លះជាងទៅបាយល្ងាចបានតែបាយថ្ងៃត្រង់ព្រឹកដូចបាយល្ងាចទីហ្នឹងបាទតែការហូបចុកនឹងដល់មនុស្សទេយើងមិនដំបងត្រង់អត់បានទេយើងញាត់ដៃញាត់ជើងតែបើយើងសោមយូរទៅខ្ញុំវាសោមយូរពេកដែរម្ល៉េះទៅជាអត់អីទៅវិញទេទោះយើងអត់បាយតរមួយថ្ងៃមួយល្ងាចក៏អត់ញាត់ដៃញាត់ជើងដែរតែវាចាប់តាមស៊ីសង្ចាស់ស៊ីសង្ចាស់មានតែខ្លាញ់របស់យើងខ្លួនយើងវាស៊ីសង្ចាស់របស់យើងអាហ្នឹងល្អអញ្ចឹងបានពីអង់គ្លេសមួយដែលបងប្អូនខ្ញុំចេះដាក់ពីអង់គ្លេសខ្លាចបងប្អូនខ្លះចេះអង់គ្លេសបើយើងរៀនប្រវត្តិសាស្ត្ររបស់មនុស្សបូកជាមួយនឹងការសិក្សាការហូបចុកនេះគេហៅថា intermittent fasting គេថាជួននេះយើងអត់ញ៉ាំ8 10ម៉ោង2 10ម៉ោងអាហ្នឹងល្អទៅវិញហ្មងថាលើបលំឡាយយកឃ្លីនយកញ៉ាំថ្ងៃត្រង់យើងឃ្លីនយើងញ៉ាំញ៉ាំហើយដល់ល្ងាចអត់សឹកឃ្លីនយកអត់ញ៉ាំមកណាជួននេះមួយថ្ងៃញ៉ាំម្ដងក៏បានដែរឬពីរដងក៏បានដែរតែអានឹងល្អទៅវិញពោះវាខ្លួនយើងដូចឡានយើងចាប់បានស៊ីសាំងចាស់បើយើងថាយើងមានធុងពីរទៅចាស់ធុងមួយប្រើភ្លាមធុងមួយទៀតទៅសល់បូមសាំងទៅចាក់ធុងមួយទៀតគេ reserve ខ្មែរយើងប្រើអង់គ្លេសពាក្យប្រាំង reserve ឬកន្លែង stock ទុកជំរុកទុកសម្រាប់ពេលណាអសន្នត្រូវការវាមកវិញសម័យពតពតមកយើងបកត្រូវការវិញតែមនុស្សយើងមិនបានត្រូវការអញ្ចឹងខុសសាសសត្វគេដូចខ្ញុំជម្រាបបងប្អូនថាខុសសត្វដែលរស់នៅសមុទ្រតកវារស់6ខែវាសម្រាប់6ខែពូជត្រជាក់សត្វតកវាអត់មានអីហូបម្ល៉េះវាត្រូវហូបចុកឲ្យឆ្អែតឲ្យធាត់សម្រាប់ពេលខែតកធ្លាក់បើយើងនិយាយពីប្រទេសយើងក្តាមខ្ចងបាទត្រីកង្កែបឯហ្នឹងដូចនិយាយដែរពួកយើងនៅស្រែនិយាយតែស្រុកស្រែទៅវិញបាទនៅស្រុកស្រែ SH Infinity ហ្នឹង Yes I do this 2 or 3 times a week Nest Infinity យើងមើលកង្កែបបើយើងនៅបាញ់បឹងអីណាបងប្អូនបើថានៅស្រែកាលតិចរីងហួតហើយក្តាមខ្ចងគ្មានលទ្ធភាពត្រីអត់ឯងនៅក្នុងតែកឡុកតិចឯងតបទូមួយក្នុងនឹងតពេលភ្លៀងមកបានចេញមកក្រៅឬក៏ត្រីខ្លះមកពីស្ទឹងអានឹងផ្សេងខ្ញុំនិយាយតែក្នុងស្រែដែលគ្នាមិនទៅណានិយាយតែក្តាមស្រួលនឹងខ្ចោណាពេលដែលពេលខែប្រាំងខែចែកគឺថានៅក្នុងរូងណាអត់មានអីហូបទេប៉ុ
ប៉ុន្តែការហូបនោះគឺថាខែភ្លៀងបាទខែភ្លៀងនោះគឺថាដាក់អមឆ្អិតបើបងប្អូនពេលចិត្តអស់ខែភ្លៀងចូលខែខែកណ្ដាច់បងប្អូនអសុចកណ្ដាច់បើយើងយកក្តាមមកភ្លៀងបានពេលដែលចិត្តអស់ភ្លៀងអស់អីហ្នឹងអស់ទឹកស្ងួតរាំងហ្នឹងក្តាមគឺខ្លាញ់ពីស្រោខ្យងកមូនចុកពូគ្នាសម្រាប់ទុកពេលណាដែលពេលរដូវរាំងរដូវប្រាំងអាហ្នឹងដែរដែលគ្នាអញ្ចឹងអាហ្នឹងគឺធម្មជាតិបង្កើតអញ្ចឹងតែយើងអត់ទេធម្មជាតិបង្កើតយើងពេលឃ្លានសំញាំពេលអត់ឃ្លានបាច់ញ៉ាំហើយកុំឲ្យលើសគីឡូកុំឲ្យលើសគីឡូមិនមែនថាយើងដឹងចំនួនរាប់រយឆ្នាំប៉ុណ្ណឹងដឹងគីឡូអត់ដឹងទេព្រោះយើងគ្រាន់តែញ៉ាំដើម្បីរស់ចប់ហើយរត់អូដេញសັດសាយបើថាមិនបានចប់ដេញត្រីហែលរោចាប់ត្រីយកចលួយចចាក់អីអត់បានចប់អានឹងឆេះធម៌មពលហូតដូចខ្លាវាបដោះខ្លាដេញយើងយើងរត់ផាស់កញ្ញាមកអញ្ចឹងខ្លួនមនុស្សយើងមិនចេះនិយាយបអស់យល់ថាយើងត្រូវតែមាន stress មាន stress គឺមានការព្រួយបារម្ភភ័យណាបើយើងមិនមានទេប្រឡងក៏មិនជាប់ដែររស់ស៊ីក៏មិនមានបានគេដែរលោកលហើយប៉លវើយសនុកហើយតាមដំណើណាបើយើងឲ្យរបបរបស់យើងទៅតាមដំណើគឺយើងនឹងដួលនឹងដួលមកបាក់មកគេហៅ bankrupt មកទីយើងត្រូវមានការគិតយើងទៅសមរភូមិយ៉ាងទៅរកស៊ីក៏ដូចទៅសមរភូមិយ៉ាងយើងត្រូវគិតអ្នកមកទិញយើងជាតកែយើងវិញយើងត្រូវយកចិត្តទុកដាក់គេស្អីស្អីអានឹងគិតរហូតទៅរហូតអានឹងបានទៅរួចដូចនឹងចំនួនរាប់ពាន់ឆ្នាំមុនបើខ្លាដេញយើងយើងមិនរត់ទេខ្លាស៊ីយើងដែរអានឹងគេ stress you know អត់ stress នឹងត្រូវតែមាន stress ចឹងទៅប្រឡងបើថាហើយប៉ល្វើយគេឲ្យតែ1ម៉ោង2ម៉ោងចប់ហ្នឹងវាយើងនៅធ្វើឲ្យដាច់ដាច់តាមតាណានឹងធ្លាក់ទឹកហើយមកស្អីស្អីត្រូវតែមានបាល់ឡឹងបាល់ឡឹងគេមានថាឲ្យស្មារតីគ្នាណាបងប្អូនហ្នឹងថ្មីហាត់តុលាភីបែតុលាភីខ្ញុំពាក្យថ្មីថ្មីខ្ញុំអត់សឹកហ្នឹងម្ល៉េះខ្លួនយើងក៏ដូចគ្នាអញ្ចឹងវាបកពីសាច់រឿងមកវិញមកថា cholesterol ហ្នឹងគឺត្រូវការជំនិចខ្លួនយើងបន្តិចអីខ្ញុំពន្យល់តែតែយើងច្រើនពេកដោយសារយើងបន្ថែមឯងលើកលែងចំពោះឥឡូវខ្ញុំបញ្យល់មួយទៅមួយសិនកណ្ដាលយើងញ៉ាំរបស់ដែលផ្ដល់សុខភាពមិនល្អដល់យើងសម្រាប់យើងភាគច្រើនបង្កើតដល់នឹងខ្លួនបាទអាហ្នឹងមិនថាដូចខ្ញុំបកតំណាក់តំណងពីរឿងយើងញ៉ាំដើម្បីរស់រត់មិនញ៉ាំខ្ញុំជម្រាបបងប្អូនអតីតមុនណាមុនមួយជីវិតដែលស្រកកឡូណាតំណាក់តំណងគ្នាទាំងអស់ឥឡូវបងប្អូនញ៉ាំមិនបានយល់អំពីម្ហូបដែលយើងញ៉ាំនេះដូចខ្ញុំជម្រាបពីមួយម៉ាត់បងប្អូនចាំពីថាយើងញ៉ាំម្ហូបអាហារយើងជាឆ្នាំរបស់យើងឬក៏យើងញ៉ាំឆ្នាំថ្ងៃក្រោយយើងញ៉ាំឆ្នាំជាម្ហូបអាហាររបស់យើងវិញអានោះបងប្អូនចាំពីហ្នឹងពីថាយើងត្រូវញ៉ាំម្ហូបអាហារជាឆ្នាំរបស់យើងឥឡូវនេះពីក្មេងរហូតដល់យើងចាស់នេះដល់តែអញ្ចឹងទៅថ្ងៃក្រោយគឺសុខភាពយើងល្អតែបើយើងញ៉ាំម្ហូបអាហារយើងมันជាធម្មរបស់យើងថ្ងៃក្រោយយើងធម្មជាមហោបាវិញញ៉ាំធម្មជាមហោបាវិញអញ្ចឹងពីអង់គ្លេសវាថា you eat your food as your medicine or otherwise you eat your medicine as your food ហ្នឹងដូចហ្នឹងរឿងនឹងទៀតណារឿងនឹងមកយកនឹងគឺរឿងហ្នឹងឯងបើយើងញ៉ាំញ៉ាំមហោបាជាធម្មរបស់យើងទេថ្ងៃក្រោយបងប្អូនជឿខ្ញុំនឹងញ៉ាំធម្មច្រើនមកខ្ញុំថ្ងៃណាក៏ដែរថ្ងៃណាក៏ដែរថ្ងៃនេះក៏អញ្ចឹងទៀតជួបមិត្តភ័ក្តិនៅ Glen Shopping Center គាត់រហូតដល់ចុកបេះដូងទៅទើស calcium score អានេះគឺជារឿងមួយថ្មីដែលខ្ញុំចង់បញ្យល់មានបញ្ហាមិនយល់ស្របគ្នារវាងសាស្ត្រាចារ្យសាស្ត្រាចារ្យបច្ចេកទេសខ្ញុំសួរសំណួរដែរចាំតិចតិចខ្ញុំនិយាយរឿងហ្នឹងម្ល៉េះគាត់អញ្ចឹងដែរគឺថា
ខ្ញុំគាត់មើលគាត់ថាគាត់ទៅ check អស់700ជាងគាត់ថា calcium score ហ្នឹងថាល្អហើយណាអញមានបែបមេដេប្រាប់ទៅខាងឬពេទ្យចាំយូរអាហ្នឹងខ្វះថវិកាហ្នឹងទៅខ្ញុំថាខ្លួនខ្ញុំចំណាយលុយខ្លួនឯងច្រើនដោយសារឃើញអាហ្នឹងពេទ្យខ្វះបុគ្គលិកពេទ្យខ្វះអីហ្នឹងការវះកាត់ហ្នឹងចំណាយពេលយូរចាំយូរណាបងប្អូនក្នុងពេទ្យសាធារណៈរកសាធារណៈឯងពេទ្យឯកជនគេលឿនណាមកគេមានលុយណាបងប្អូនតើនិយាយទៅតែបង insurance អានឹងលើបោះរឿងការហុកចុកហ្នឹងបើថាយើងមិនទេវាមានបញ្ហាឥឡូវខ្ញុំជម្រាបអំពីខ្លាញ់ឲ្យបងប្អូនយល់ថ្ងៃនេះស្អីទៅជាខ្លាញ់ល្អនិងខ្លាញ់អាក្រក់ឡោះខ្លាញ់វាមានច្រើនមុខដូចក្នុងដាក់ក្នុងក្នុងប្រតិបត្តិខ្ញុំដាក់ឲ្យបងមួយមួយទៅចောင်းឲ្យបងប្អូនយល់ខ្ញុំចង់និយាយពីអីហ្នឹងបងប្អូនហ្នឹងហ្នឹងខ្ញុំបងប្អូនមួយខ្ញុំសុំទោសផ្លែតខ្ញុំចង់ឲ្យបងប្អូនយល់ទេតែខ្ញុំដាក់ប្រតិបត្តិឲ្យបងប្អូនយល់ឲ្យអត់តែចែកតើបងប្អូនមិនយល់ថាខ្ញុំចែកអំពីអីខ្ញុំចង់ឲ្យបងប្អូនយល់លើខ្លាញ់ទី1ខ្ញុំថាចម្ពោះខ្លាញ់ទាំងអស់ណាមានចម្ពោះអីខ្លះខ្លាញ់អាហ្នឹងគឺថាមានឧទាហរណ៍ថានិយាយចង់ខ្លាញ់មានច្រើនចម្ពោះលើវិចាយចេះពាក្យភាសាអង់គ្លេសខ្ញុំមិនដឹងថាម៉េចពេលដែលយើងប្រើយើងអត់ដឹងថាស្អីជាខ្លាញ់ទេខ្ញុំថាខ្លាញ់ទៅចោះ fat ទៅចោះណាពួកអង់គ្លេសប្រើ fat ឡើយវិចាយជាចំណាយទី1ទៅចោះទីមួយគេហៅថា polyunsaturated fat ហ្នឹងនិយាយពីអានឹងអានការខ្លាញ់ល្អទៅវិញទៅចោះខ្ញុំមិនដាក់ថាមិនឲ្យត្រូវពីអង់គ្លេសថា polyunsaturated fat អា polyunsaturated fat ហ្នឹងគឺជាខ្លាញ់ដែលនៅក្នុងអវ័យឲ្យបងប្អូនដឹងណាខ្លាញ់ដែលក្នុងនោះគេហៅខ្មែរយើងជួចចិត្តគេហៅថា omega 3ប្រាំងវាហៅ omega 3ហ្នឹងយើងជួចចិត្តថា omega 3ហ្នឹងជាខ្លាញ់ល្អគឺមែននៅណាខ្លាញ់ល្អនៅណាចង់ចែកជាចានចំពោះឲ្យបងប្អូនយល់ណាថ្ងៃនេះបងប្អូនយល់បងប្អូនញ៉ាំអាណាចាននិងញ៉ាំអាណាតិចម្ល៉េះញ៉ាំអ្វីជាធម៌របស់យើងតែមិនចឹងទេយើងធម៌ជាមហូបអាហារយើងថ្ងៃក្រោយឥឡូវយើងខ្ញុំជម្រាបថ្ងៃនេះយើងញ៉ាំមហូបអាហារជាធម៌របស់យើងធម៌របស់យើងជាទី1គឺ omega 3ខ្ញុំជម្រាបបងប្អូនទៅមុនថាខ្ញុំពេលរៀបចាញ់ពីមហាវិទ្យាល័យអសតសាស្ត្រនៅប្រទេសនេះគឺចុងឆ្នាំនឹងខ្ញុំមាន project មួយធំណាសាលាឲ្យធ្វើ2នាក់ណា project មួយនោះ2នាក់ខ្ញុំតែម្នាក់ឯងខ្ញុំអត់ចង់ធ្វើមួយណាបបាក់ពេកបាក់តតនេះជួបព្រោះខ្ញុំធ្វើតែម្នាក់ឯងគឺប្រធានបទហ្នឹងគឺ omega 3ដែរខ្លាញ់ត្រីដែរខ្ញុំធ្វើមុនគេមកនៅ pharmacy តាមខ្ញុំដឹងណាគ្រូបរិញ្ញាបត្រកាលនោះប្រាប់ខ្ញុំគាត់ជា preceptor ខ្ញុំហ្នឹងគាត់ថាអានេះគឺជាថ្មីប្រធានបទថ្មីដែលឯងធ្វើតាំង2នាក់ណាស្រួលចែកនឹងថានេះខ្ញុំធ្វើតែម្នាក់ឯងម្ល៉េះខ្ញុំធ្វើតែម្នាក់ឯងហ្នឹងម្ល៉េះ omega 3គឺជាខ្លាញ់ត្រីខ្លាញ់ត្រីអីខ្លះដែលសម្បូរជាងគេណាបងប្អូនគឺថាភីច្រើននៅក្នុងខ្លាញ់និយាយចាស់ស្រួលខ្លាញ់របស់ត្រីនិងត្រីខ្លះមានខ្លាញ់នៅសាច់វាច្រើនបងប្អូននិយាយជា salmon ទៅចុះ salmon គឺថាបើយើងវះពោះវាសម្បូរខ្លាញ់ណាដូចយើងត្រីដៃឬក៏ត្រីឆ្កោកត្រីអីស្រុកយើងឬក៏ត្រីពោអត់ត្រីតែត្រីពោតែត្រីយើងស្លាប់ជួត្រីប្រាត្រីអីសមុខខ្លាញ់តែគេមិនបានសិក្សាប៉ុនខ្ញុំជឿថាឲ្យតែខ្លាញ់ត្រីល្អអភិជនគាត់ថាច្រើនបន្តិច omega 3ហ៎ right វិច័យជា2សាច់ត្រីដែលសមុខខ្លាញ់គេហៅថា fish a lot of fat no fatty fish តែមួយទៀតខ្លាញ់ត្រីវិញ fish all the way ហ្នឹងយើងមកវះពោះត្រីគឺឃើញខ្លាញ់ក៏បោះចោលអ្នកតលីសាបអីគេយកខ្លាញ់ហ្នឹងគេដល់ដូចធ្វើទៀនណាដឹងទៅវិញយើងបោះចោលហើយយើងមិនយកធ្វើអីប៉ុន្តែឥឡូវនេះគេយកឃើញតែខ្លាញ់ត្រីល្អ
ហើយត្រីដែលខ្ញុំអាចអត់ទៅហននៅស្រុកនេះកាត់គឺដូចសាល់ម៉ែនសាល់ម៉ែនបងប្អូនឃើញហ៎វាយកខ្លាំងរបស់សាល់ម៉ែនដាក់ឲ្យយើងលេបឲ្យយើងលេបដើម្បីល្អសុខភាពយើងហើយត្រីសាល់ម៉ែនទៀតយកគឺឆ្នោតសសសណាគឺខ្លាញ់ហ៎យើងបងប្អូនឲ្យលាងសាច់ត្រីសាល់ម៉ែននោះវាឡើងល្អណាល្អដូចត្រកួនតាមពិតអាល្អនោះគឺខ្លាញ់របស់ត្រីសាល់សាច់ត្រីម៉ែនហ៎សាល់ម៉ែនហ៎បបោពុទ្ធកាលនៅពេលដូចខ្ញុំបានដឹងថាអាលីពីតណាអាលីពីតដែលពីយូសរ៉ូមលីទៅធ្វើជាម្ហូបហាចំណីដែលយើងវះកាត់គេនៅពេលអត់ញ៉ាំឯកើតហ្នឹងវាល្អសអញ្ចឹងឯងដូចតោះគូយើងតោះគូតាមទៅខ្លាំងច្រើនណាបងប្អូនបានល្អសអញ្ចឹងណាបងប្អូនហ្នឹងខ្ញុំចង់ឲ្យបងប្អូនយល់ចេះប្រយោជន៍ច្បាស់ទៀតហើយត្រីផ្សេងច្រើនទៀតដូចយ៉ាងត្រីសាឌីនអាត្រីខកំប៉ុងណាបងប្អូនក៏សម្បូរជាតិអូមេហ្គា3ដែរហើយមានឆ្អឹងទៀតព្រោះយើងគេមិនគេធ្វើម៉េចចំហុយម៉េចឬក៏ម៉េចឡើងឆ្អឹងឡើងផុយញ៉ាំអានឹងបានជប់កាល់ស្យូមផងបានអូមេហ្គា3ផងត្រីខកំប៉ុងសាឌីនយើងណាបងប្អូនហើយត្រីច្រើនទៀតខ្ញុំគាត់ថាជូណាទៅចុះសុខនេះថ្លៃអាជូណាហ្នឹងសាច់វាដូចសាច់គោយើងវារឹងបន្តិចហើយក៏ហមអាជូណាក៏មានសម្បូរខ្លាញ់អូមេហ្គា3ដែរប៉ុន្តែខ្ញុំនិយាយចំត្រីណាក៏មានដែរគាត់ច្រើនបន្តិចចាំបងប្អូនមកទិញខ្លាញ់ត្រីនៅហ្វាមស៊ីខ្ញុំនិយាយពន្យល់ថាបងប្អូនត្រូវមើល DHA ប្រមាណ APA EPA ប្រមាណអានោះសំខាន់កុំគេតែឃើញមកកំប៉ុង400គ្រាប់គេថ្លៃថោកប៉ុន្តែ EPA DHA តិចតែទៅទិញអាខ្លះគេថ្លៃគេ EPA DHA 3ដងច្រើនជាងអានោះសំខាន់ជាងអញ្ចឹងខ្ញុំជួយចិត្តបង្រៀនបងប្អូនកាលមកពីស្រុកខ្មែរមកអីជាពិសេសខ្ញុំបង្រៀនថាចង់ទិញរបស់ត្រូវមើលអាលេខ OSL វាឬក៏ថ្នាំទៅព្យាបាលដូច Panamax ដូចថ្នាំលេបអ្វីអ្វីគេនិយាយនោះវាអស់អស់អាហ្នឹងគឺការព្យាបាលត្រឹមត្រូវមួយទៀតសប្រមិនដោយអត់គ្រោះថ្នាក់ជំនួយតែអត់មានប៉ះពាល់ទេតែត្រូវសួរសុខកាលវិញ្ញាណនេះពួកវាអាចមានប្រតិកម្មជាមួយគ្នាដែរត្រឹមខ្លះជាមួយមហូបខ្លះដូចត្រីខាងត្រីនិយាយទៅចោះបងប្អូនបញ្ញាំខាងត្រីរងហើយឈាមមានរៀបជាងធម្មតាគឺល្អអញ្ចឹងមកខ្ញុំនិយាយអតីតមុនថាពួកអេស្គីម៉ូពួកដែលរស់នៅសមុទ្រទឹកកកនេះចំនួនខ្ញុំ5186នោះខ្ញុំធ្វើកាប្រធានបទហ្នឹងណាម្ល៉េះខ្ញុំមិនដឹងជំនឿនឹងកែប្រែទៅតាមប្រវត្តិរបស់មនុស្សដែរដូចយើងអញ្ចឹងមកពីស្រុកយើងស្គមល្អមានល្អអត់មានខ្វល់ពួតមានអីទេតែនៅយូរឆ្នាំទៅធាត់លើកឡូក្បាលពោះហាអានឹងយើងបង្កើតរោគខ្លួនយើងទេតាមពិតយើងមកពីស្រុកយើងវាអត់មានអីហូបចុកវាហួសហេតុពេកណាដូចខ្ញុំថាមិនមែនថាយើងមិនហូបទេតែយើងបកកាយនៅហូបប៉ុន្តែនៅផ្ទះយើងអាចត្រូវបានខ្ញុំនិយាយដែរដែរបងប្អូនចាំម្ល៉េះខ្ញុំតាមប្រវត្តិនឹងទាំងអស់នៅមន្ទីរពេទ្យ8ឆ្នាំខ្ញុំតាមពីអើយ84រហូតដល់91គឺថាតាមបានរហូតអ្នកទាំងនោះផ្អែមរហូតមែនបងប្អូនសាសនាថាសាសនាសាមកមិនមកជុំស្គមដល់ពីឆ្នាំគាត់មកចូលពេទ្យឆ្នាំគាត់មកពុំមានប្រវត្តិណាហ្នឹងអាយ៉ាកាន់តែរីតតឹងផងរីតតឹងផងរីតទៅរោគកាន់តែមកហើយដូចថ្ងៃនេះខ្ញុំនិយាយលេងមួយមិត្តភក្តិម្នាក់នេះគេចិត្តផាយចុង5 10ទីកន្លងមកខ្ញុំថាណៃខ្វះពូនណៃ 100% ច្រើនណាស់អ្នកឯងត្រូវចិត្តចេះអូដល់ហើយវាអរគុណខ្ញុំថាល្អណាស់ណៃអរយបល់ខ្ញុំវាអត់យល់ថ្ងៃមកព្រួយបារម្ភតាកាំងបេះដូងឬក៏ស្អីណាឥឡូវមកពីរឿងអាហ្នឹងខ្លាំងត្រីទាំងអស់ឥឡូវមួយទៀតអ្វីដែលចេញមកពីធម្មជាតិទៅវិញអាហ្នឹងអូមេហ្គា3ដែរអូមេហ្គា3ពីធម្មជាតិបងប្អូនកុំភ្លេចថាអូមេហ្គា3មានតែត្រីទេណាបងប្អូនអូមេហ្គា3ពីធម្មជាតិធម្មជាតិគឺថាពីរុក្ខជាតិដូចខ្ញុំនិយាយថាអូមេហ្គា3បងប្អូនទៅទិញគេហៅឈីស៊ីតឬខបជីយ៉ាងតែក្នុងនោះមានអូមេហ្គា3
គ្រប់ជាបងប្អូនហ្នឹងឥឡូវគ្រប់ផ្សេងផ្សេងទៀតដែលមាន Omega 3ដែលដល់មកពីធុញជាតិមានដើមឈើនិយាយថាធុញជាតិពីអង្គពាក្យយើងបលីណាពាក្យខ្មែរហៅថាពីរបស់ពីដើមឈើដើមអីគឺគ្រប់អីខ្លះដែលមានជាតិ Omega 3នៅសក់នេះវាមានអាចដាំខាណូឡាណាកូនដាល់ខាណូឡាណាខាណូឡាណាអានោះគឺថាក្នុងហ្នឹងបើយើងញ៉ាំវាវាមានជាតិអូមេហ្គា3គេតែងតែយកទៅធ្វើគេដូចជាប៊ឺអញ្ចឹងដូចជាស្ប្រេប៊ឺអញ្ចឹងណាអាហ្នឹងហើយសូយ៉ាបីនអាសដៃយើងនេះអាសដៃយើងសដៃសូយ៉ាបីននេះសដៃយើងធ្វើសដៃទឹកសដៃឬក៏ទៅតៅហ៊ូហ្នឹងអានោះក៏មានអូមេហ្គា3ផងដែរច្រើនតិចតែប៉ុណ្ណឹងហើយវ៉ាល់ណាត់ពេលសក់យើងអត់មានទេតាមរូបដូចគូក្បាលអញ្ចឹងខ្ញុំផ្លេចទៅយកបងប្អូនចង់ដឹងដាក់បន្តិចខ្ញុំទៅយកឲ្យមើលខ្ញុំមានគ្រប់យ៉ាងនៅក្នុងស្រានបាយខ្ញុំណាអាហ្នឹងហើយ link seek មួយទៀត reflexive គេហ្នឹងក៏មាន omega 3ដែរតិចគេខ្ញុំយកទៅបន្តិចទៅបន្តនេះខ្ញុំទៅមើលក្បាលខ្ញុំមានគ្រប់ដាក់ទាំងអស់ហើយមួយទៀតគេ omega 6ដែលបងប្អូនខ្លាំងមករក omega 6ណាហ្នឹងគឺពីធញ្ញជាតិដែរធញ្ញជាតិ omega 6ហ្នឹងគឺថាមាននៅត្រីក៏មានដែរបាទប៉ុន្តែភាគច្រើននៅតាមរុក្ខជាតិមកដូចយើងជាខាណូឡាដដែលហ្នឹងឬក៏បងប្អូនគេហៅការជុករត់ហ្នឹង sunflower ខ្មែរគេហៅផ្លាស់ថាការជុករត់ហ្នឹងក្រមវាហ្នឹងមានខ្លាញ់ជាតិប្រេងហ្នឹងគេហៅ omega 6អង់គ្លេសហៅខ្លាញ់ល្អយើងថាប្រេងទៅវិញល្អណាឬក៏ប្រេងចេញពីប្រេងសណ្ដែកយើងណាឬក៏ប្រេងសណ្ដែកដីយើងក៏មាន omega 6ដែរមួយទៀតអាភិកិនវាមានអាភិកិនណាត់នឹងមួយហើយអាប្រេស៊ីលណាត់អាប្រេស៊ីលៀនណាត់ណាបងប្អូនអានឹងក៏ណែនៅស្រុកមានណាបងប្អូននៅម៉ែតប៊ិននេះអូននៅប្រទេសអូស្ទ្រីស្កូឡាឬប្រទេសអឺរ៉ុបប្រទេសស្កូឡាប្រេស៊ីលណាត់ប្រេស៊ីលៀនណាត់អាភិកិនណាត់អាផាញ់ណាត់អាផាញ់យើងទុបទុយទុយទេឆាញ់គេជួយចិត្តដាក់ជួយនេះគេដាក់ឲ្យយើងផាស្តាភីហ្សាអីណាយើងញ៉ាំភីហ្សាគេរោយឲ្យយើងក៏ទុយទុយឆាញ់ហ្នឹងអានឹងគេផាញ់ណាត់ណាបាយផាញ់ហ្នឹងឬក៏ link seed ទៀតហ្នឹងក៏មានដែរអាហ្នឹងមួយគេហៅ omega 3អាហ្នឹងគេហៅ polyunsaturated fat ដែលខ្ញុំជម្រាបមកមិញណាបាទឥឡូវមួយទៀតគេហៅ monounsaturated fat ហ្នឹងខ្លាញ់មួយទៀតឈ្មោះកំគិតបងប្អូនមិនចាំថ្ងៃទៅចាំថាខ្ញុំជម្រាបថាពួកក្រុមមួយនេះទៀតគឺជាប្រេងល្អដែរខ្លាញ់ល្អណាគឺជាភាគច្រើននៅត្រីដែរ monounsaturated fat ហ្នឹងក៏មាននៅក្នុងត្រីដែរហើយនៅផ្លាមនៅធម្មជាតិអានឹងម៉ូណូដែរម៉ូណូនឹងគឺថានៅក្នុងដូចជាអូលីវអលបងប្អូននេះអាចសួរចិត្តចូលចិត្តថាចូលចិត្តញ៉ាំអូលីវអលណាអានឹងមានដំណឹងដូចម្នាក់នេះសួរយ៉ាងសួរខ្ញុំថ្ងៃនេះចឹងចូលចិត្តចង់ញ៉ាំអូកាដូច្រើនអូលីវអលចឹងខ្ញុំថាប៉ុន្តែគេមើលទៅគេខាស់ចាហាមកុំញ៉ាំច្រើនខ្ញុំថាព្រោះអានឹងវាជាធម្មពលដែរវាជាជាតិប្រេងកុំព្រិចថាអាផ្លែខ្មែរយ៉ាប៊ឺនៅស្រុកយើងហ៎ផ្លែប៊ឺហ៎នៅនេះហៅអូវកាដូតាមពិតក្នុងនោះវាប្រេងតាបងប្អូនចម្រាញ់ទៅចាញ់ប្រេងឡើយណាណាដូចស្រ័យដីយើងញ៉ាំស្រ័យដីតាមពិតមិនចម្រាញ់ទៅចាញ់ប្រេងសាប្រេងស្រ័យឡើយណាបាទអាល់ម៉ុនអីចឹងណាមិនហើយតែយើងញ៉ាំច្រើនពេកវាលើធម្មពលយើងញ៉ាំដើម្បីរស់រត់បីញ៉ាំអានឹងខ្ញុំនិយាយទៀតវាភ្ញាក់ទៀតហ្នឹងហើយយើងមានកម្រិតខ្លួនយើងញ៉ាំទៅតាមគេហៅថាមិនមែនថ្លឹងដាក់អីគេថាច្រើនថ្ងៃនេះតិចថ្ងៃនោះអញ្ចឹងណាសងមានស៊ីមានសងយីពីយីណាបាទម្ល៉េះអាកេសូណាប់យ៉ាងទៀតគឺអាផ្កាគ្រាប់ផ្កាចន្ទីនេះក៏មានជាតិ monounsaturated ទៅតែពេញល្អដែរកេសូណាប់អល់ម៉ុនណាប់ក៏ជាល្អទៀតក៏មានជាតិអូមេហ្គា monounsaturated ដែរហើយមកកាដេមៀអានេះមានប្រទេសអូស្ត្រាលីហើយហើយជាតិនេះណាហ្នឹងមានដែរ
អាពេកិនណាត់ដែលខ្ញុំចិញ្ចៃហើយក៏មានដែរអាមិនតន់ខ្ញុំប្រាប់អាពីពីថាស៊ីអូអានឹងឆ្ងាញ់ស្រួយស្រួយអានឹងក៏ monosaturated fat ដែរហើយនឹងអូកាដូយើងអានឹងល្អណាស់បងប្អូនប៉ុន្តែយើងមួយថ្ងៃមួយវាមានបញ្ហានេះចំពោះខ្ញុំមួយអូកាដូឬបែកកដាលអូកាដូមួយថ្ងៃគឺល្អវិញគុំតលេងវាអានឹងល្អដាក់ឲ្យច្រើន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 ហើយថែមជួយខ្វាយទៀតថែមទៀតខ្វាយទៀតអីទៀតអានឹងវាធម្មពលបងបាទល្អនេះល្អប៉ុន្តែកម្មវិចារណ៍ពីវាទៅជាធម្មពលស្តុកទុកវិញយល់បងប្អូនដូចយើងញ៉ាំបាយអញ្ចឹងតបាយជើងវិញវាទៅណាមកយកអត់ប្រើវាអស់វិញមានតែទៅជំរុកអាចជំរុកនោះណាខ្វល់ពោះតាគីអ៊ីងហ្នឹងឯងបាទហើយខ្លាំងចុកថ្លើមខ្លាំងរុំខ្លាំងជ្រុកអីណាបែដូងអាហ្នឹងបាទឥឡូវលើអាមានខ្លាំងល្អខ្ញុំចាប់ឲ្យយល់ប៉ុណ្ណឹងតែចង់នឹងមួយខ្លាំងអាក្រក់ទៅវិញឡើយល្អឲ្យមកបងប្អូនយល់ហ្នឹងការហូបចុកបងប្អូនដឹងមិនខ្ញុំនិយាយឲ្យអស់បងប្អូនតែរត់ហ្នឹងមិនចេះទេឆែកមើលសភៅមើលអីទៀតថាតើបើយើងញ៉ាំញ៉ាំអូកាដូតើវាល្អមិនល្អអីហ្នឹងអាហ្នឹងបាទហើយនិយាយពីខ្លាញ់ដែលมันល្អទៅវិញគេហៅ saturated fat ទៅវិញអាហ្នឹងភាគច្រើនខ្លាញ់របស់សត្វខ្លាញ់របស់សត្វសត្វជើង4សត្វអីក៏ដោយបងប្អូនណាខ្លាញ់ហើយខ្ញុំចង់ជម្រាបខ្លាញ់ដែរនិយាយនិយាយពីរឿងទៅដល់គោសិនយើងជួយចិត្តទៅដល់គោបើយើងនៅក្មេងយើងញ៉ាំច្រើនមិនអីព្រោះសម្បុកខ្លាញ់យើងថាល្អល្អសតសតថ្លាអសល្អហ្នឹងគឺជាខ្លាញ់ណាបងប្អូនបើអ្នកណាធ្វើការនៅពេទ្យឃើញអាគេហៅ lipid ណាប្រយោជន៍លីសរមធ្វើម្ហូបហាឲ្យអ្នកណាដឹកញ៉ាំឯងបានវាកាប់វិញអានឹងគឺល្អសោះហូចយ៉ាងណាទឹកដោះគោយើងយើងមួយថ្ងៃមួយកៅមិនបញ្ហាបើយើងស្គមមិនបញ្ហាដល់យើងថត់លើកាឡូទៀតដាក់ទឹកដោះគោដែល full cream កា full cream មានន័យថាអាក្រែមក្នុងច្រើនណាច្រើនមានន័យថាខ្លាញ់វាច្រើនគេស្រួលចាប់ស្រាប់ទៅចុះហើយយើងនៅស្រុកយើងមិនថាគេអ្នកមានគេដើរគេចង់ជួយទឹកប្រគូឆៅជួយចិត្តឈីបាក់ទ័រអីអានឹងវាល្អមួយយ៉ាងប៉ុន្តែវាគ្រោះថ្នាក់គ្រោះថ្នាក់ខ្លាញ់ក្នុងនឹងទេអាខ្លាញ់អមអស saturated fat នេះអាពួកអានឹងខ្លាញ់មកពីសត្វសត្វគោយើងស្រួលចុះហើយអាក្រែមយ៉ាក្រីមណាបងប្អូនដាក់ទៅឆ្ងាញ់យ៉ាងសគេដាក់ជួយចិត្តដាក់ឲ្យយើងណាបើយើងញ៉ាំកាហ្វេក៏ដល់ចំណីគេហៅថាកាហ្វេស្អីណាកាពីឈីណូអីចុះនេះគេដាក់ក្រែមស៊ីសងយើងញ៉ាំអាណានេះចុះនេះគេដាក់ក្រែមពីលើឬនំមួយគេដាក់ពីលើអាហ្នឹងហ่ะបញ្ហាបាត់ទ័រទៀតអាប៊ឺយើងបាត់ទ័រណាបងប្អូនឃើញវាឆ្ងាញ់ប៉ុន្តែបងប្អូនដឹងតែក្នុងនឹងខ្លាញ់បានមើលផ្សារនេះមើលក្នុងប្រអប់កដាស់វាប្រអប់វាកញ្ចប់វាប្រាប់យើងថាអាហ្នឹងកុំភ្លេចថាយើងញ៉ាំតិចតួចបានកុំច្រើនពេកយ៉ាងមានស៊ីមានសងកុំលេងថាថ្ងៃណាក៏បាត់ទ័រនឹងជាមួយថ្ងៃណាក៏អាឈីអីនឹងជាមួយនេះនោះនឹងអានឹងបញ្ហាអញ្ចឹងយើងឡើងកឡូអញ្ចឹងជួយជាតិសាសគេមិនយកគេជាខ្ញុំខ្ញុំទៅបងគេហៅយកស្រីទឹកដោះហើយគេដាក់មកយើងយើងមិនញ៉ាំមិនកើតវាចេញមកបើផងបងយើងស្ប៉ាហ្គេតទីផងមកអោយជោគសិតតាគេហៅក្រែមឈីអីណាហើយគេរោយឈីបើលើទៅទៀតមកចាស់ថ្លៃបំណងហើយមួយទៀតអាយូហ្គឺតយើងនេះអាយូហ្គឺតនេះកុំភ្លេចថាអាចារ្យអ៊ូនេះណាក៏វាមានដែរយកអ៊ូឡូវមិនចេះអញ្ចឹងស្រុកនេះវាតែតែមានតែមួយខិតខ្លាញ់តិចអស់មួយចាស្គីមមីយូហ្គឺតស្គីមមីមីលណាវាយកជាតិខ្លាញ់ចេញទៅវាដាក់កាល់ស្យូមឲ្យថែមទៀតណាអាហ្នឹងហ្នឹងតែយូហ្គឺតនេះយកអ៊ូនេះវាយើងញ៉ាំអាហ្វូក្រែមតែច្រើនពេកក៏អត់ល្អដែរហ្នឹងបងមកសាច់វិញសាច់អីក៏ដោយសាច់គោសាច់ជ្រូកសាច់ឈាមស្អីហ្នឹងអាហ្នឹងសម្បូរខ្លាញ់ណាស់បងប្អូនអាហ្នឹងតែបញ្ហាដែលប្រួយបារម្ភបងប្អូននិយាយចាស់ខ្ញុំនិយាយនេះទៅចោះជ្រុលមកឲ្យបងប្អូនខ្លួនមនុស្សយើងសម្បូរខ្លាញ់គឺកោសិកាមួយមួយឯងគួរឲ្យមើលកោសិកាមួយត្រូវជុំវិញខ្លួនរបស់កោសិការបស់យើងមួយ
រកកោតកោសិកានឹងបានទៅជាមនុស្សយើងណាកុំភ្លេចថាតួខ្លួនរបស់កោសិកាជុំវិញអស់នេះណាគឺជាជាខ្លាញ់តាបាទណាយើងត្រូវការខ្លាញ់ជានេះបងប៉ុន្តែកុំចានពេកឯងមួយចំនួនដើមយើងគន់តែមករស់រស់ញ៉ាំដើម្បីរស់ណាតែរស់ដើម្បីញ៉ាំអម្លៃអាកាសាច់ទាំងអស់ហ្នឹងតែយើងញ៉ាំច្រើនពេកក្នុងសាច់គឺកោសិកាមួយមួយវាមានតួខ្លួនរបស់វា cell membrane ពីអង់គ្លេសណាអា cell membrane ហ្នឹងគឺជាជាតិខ្លាញ់ទាំងត្រៃគ្លីសេរីតាមខ្ញុំចាំណាខ្ញុំទៅចាប់ខ្លាញ់ហើយនិយាយទៅឃើញតែប្រាប់ណាបងប្អូនខ្ញុំឃើញតែខ្លាញ់តែខ្ញុំនិយាយច្រើនតែទៅឆ្ងាយមិនមិនចឹងទេខ្លាញ់បងប្អូនមិនយល់ថាចុះមិនក៏មនុស្សយើងមានខ្លាញ់ចឹងយ៉ាងចឹងខ្ញុំចង់ពន្យល់ឲ្យច្បាស់ឲ្យម៉ត់ចត់បណ្ដោយណាដឹងថាកោសិការបស់យើងគឺតួខ្លួនរបស់កោសិកាយើងគឺខ្លាញ់មួយទៀតតាមអលគេពីដើមយើងចូលចិត្តនិយមណាប្រទេសឥណ្ឌូនេស៊ីវាម៉ាឡេជីវិសឥណ្ឌូនេស៊ីវាកាប់ចោលព្រៃវាដាំដើមតាមអលហ្នឹងអាព្រៃពីដើមដូចដើមថ្នោតចឹងអាផាមគេយកមកប៉ុន្តែអានឹងសម្បូរជាតិ saturated អត់ល្អទៅវិញណាបាទបងប្អូនកុំគិតទៅប្រេងកាវេជីតាបុលអលខ្លាបងប្អូនមើលមែនតើពាក្យវាថាពីវេជីតាបុលគឺបន្លែផ្លែឈើប្រេងមកពីបន្លែផ្លែឈើរុក្ខជាតិប៉ុន្តែវាថាអលហ្នឹងអលល្អនេះបងប្អូនយូរនេះគេយកចិត្តយកទៅពួកវាធូរថោកថោកយើងទៅបំពងឈីបបំពងអីហ្នឹងឆ្ងាញ់ខ្លាញ់បងប្អូនទៅថាបំពងជៀនឬក៏ជៀនចយវិញឬក៏បំពងចយជាមួយខ្លាញ់ជុំឆ្ងាញ់មែនតើមកនេះខ្ញុំនិយាយកុំទៅតាមខ្ញុំអានឹងអត់ការវាហើយរបស់ទៀតអានេះនិយាយរបស់របស់ដែលបងប្អូននៅរស់នៅអូស្ត្រាលីក្តីសុខនេះណាគាត់នៅយើងទៅកាលចូលអរិយធម៌អរិយធម៌ពីស្រុកក្រៅមកជ្រើណាបើយើងអ្នកសុខសែគឺដូចខ្ញុំនិយាយលេងចឹងខ្ញុំនិយាយបញ្យលច្រើណាដូចមិនសមហិញចឹងខ្ញុំនិយាយអមនោះចង់ស្រក់ក៏លោកថាมันងាយឯងបូនមួយទៀតថាมันងាយថាងាយស្លោកក៏គោប្រហើរលក់ទឹកគ្រឿងឯងគឺចោះឲ្យប៉ិនយឺតយឺតកុំបញ្ញាប់តែបញ្ញាប់គឺស្អីក៏គ្មានបានជោគជ័យឯងតែបញ្ញាប់ពេកអាគូក្បាលប្រាប់តអសន្នមកដល់ហើយលេងដល់ដៃវិញអានឹងឡើងលើសដល់យើងតិចម្ដងតិចដល់ពុកក៏ពះក៏វារួយតិចតិចទៅដល់ទៅយូរមែនទេញ៉ាំតែតិចចែកបាទពួកខ្លួនយើងអត់ត្រូវការធម្មពលបើយើងអត់បញ្ចេញបើយើងមួយថ្ងៃមួយថ្ងៃគិតតែរេចដីរេចដីរេចដីរេចលីលីស្រូវលីបាល់ស្រូវឯហ្នឹងខុសស៊ីសាំងច្រើនមែនទេយើងបញ្ចូលមិនក៏អត់បញ្ហាដែរបាទឥឡូវរបស់របរនៅស្រុកនេះវិញបងប្អូនអ្នកណានៅអូស្ត្រាលីវិញឬក៏ស្រុកយើងបងប្អូនទៅ restaurant អ៊ីតាលីការ pastry pasta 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 in ឬ pastry a pastry សម្រាប់គេមករៀនខ្ញុំជន់ចិត្តចិត្តថៃឆ្នាំគឺគេមករៀនកូនសិស្សមករៀនរៀន a pastry នឹងទៅស្រុកវិញនៅទៅនំអានំ pastry ទៅបងប្អូនដឹងគេ croissant ដូចយ៉ាង apple pie say a pastry នោះ wow ឆ្ងាញ់ពួកក្នុងនោះ chi ដុល្លារ say ក៏បានគេស្គាល់កញ្ច្រានឈីកញ្ច្រានអីកញ្ច្រានឆ្ងាញ់មែនតើអានេះប្រយ័ត្នអានេះសូមប្រាប់ pastry នឹងសម្បូរជាតិប៊ឺសម្បូរជាតិខ្លាញ់ជាមួយជាតិផ្អែមជាមួយជាតិច្រើនណាអានេះខ្ញុំប្រាប់បងប្អូនឲ្យយល់បន្តិចប្រយ័ត្នអា pastry នឹងយ៉ាងយ៉ាងមកឌូបានណាយ៉ាងយ៉ាងមកឌូកុំនិយាយពេកនំស្រុកនេះស្អីក៏ដោយបងប្អូនអូយខេកផ្អែមណាហើយថាត្រូវតែដាក់ប៊ឺដាក់អីទៅបានវាឆ្ងាញ់វាមុតបើពេកបើខុកគេចូលខ្ញុំកំរោមមកយូរយូរខ្ញុំឃើញកូនខ្ញុំជាមួយគ្រូសាខ្ញុំមើលខ្ញុំមើលប្រែមកអើយងប់ស្គរប្រមាណឈីទៅងប់អើយសិតខ្ញុំមើលទៅងប់អញ្ចឹងបានម្នាក់អ្នកមិនដែលស្រក់កលោរួយទេព្រោះមិនដឹងថាក្នុងនោះខ្លាញ់ប្រមាណអាខ្លាញ់អាក្រក់នេះប្រមាណមិនដឹងថាស្គរប្រមាណអំបិលប្រមាណអានេះនៅបញ្ហាហ្នឹងអានេះអានេះខាត
ហើយនំវាខេកស្វោឆ្ងាញ់ទៅលក់ថោកណាស់បងអើយថោកពេកបងប្អូនទៅខូលទៅអីទៅឃើញសក់ទឹកមាត់កុំទៅផ្សារនិយាយលេងទៀតអីនិយាយការពិតបើយើងទៅដើរផ្សារកុំឲ្យឃ្លានសោះឲ្យឆ្អែតឲ្យសម្រាប់ដើរផ្សារតែទៅឃ្លាននឹងទិញអីក៏ទិញអត់ដឹងក្បាលកន្ទុយទេដល់ហើយណែនទូតកោឲ្យពួកវាឃ្លានតែឃ្លានគុកបើប្រាប់តាទិញទៅចេះតែទិញទៅកុំគិតអស់ម៉ានអស់នំមែនបងប្អូនសុខនេះសម្បូរនំមកប៊ីស្គីតអីមកចាស់ថ្លៃអូយផាយនិយាយផាយកុំខឹងអ្នកលក់ផាយកុំខឹងខ្ញុំណាផាយគឺថាអស់ចាអាផេស្ទ្រីណាខាងក្រៅនឹងក៏អស់ចាត្រូវតែមានបាត់ទ័រទឹកជំនាញខ្លាញ់ជំនាញអីមិនចឹងមិនឆ្ងាញ់ទេក្នុងនឹងទៀតសាច់ត្រូវតែសាច់មានខ្លាញ់ទៀតបើមិនចឹងមិនឆ្ងាញ់ទេបងប្អូនជឿខ្ញុំទៅចុះបាទអំបិលគឺតែប្រៃទៀតបើមិនអំបិលមិនដាក់ទេមិនឆ្ងាញ់ដល់អំបិលមួយស្ករជ្រៅពេកវាអត់ដឹងដាក់វាអត់ដឹងអីទៅវាតែឆ្ងាញ់ទេដាក់វិជ័យទៀតកាន់តែផាយមួយមិនឆ្ងាញ់ដូចនំប៉ាវពីរមិនឆ្ងាញ់ដល់3ឯងមិនឆ្អែតណាអានឹងមួយហើយនំផ្សេងផ្សេងទៀតឥឡូវបោះអារឹងបំពងខ្លាញ់ទៅចុះអាបំពងខ្លាញ់នឹងស្រុកណាក៏ដោយភាគច្រើនប្រាខ្លាញ់អរុបអក្រក់និយាយប្រាប់ទៅត្រង់យ៉ាងហ្នឹងអា deep fry fast food ទីអង់គ្លេសថាអាយើងទៅដល់ McDonald's ពុបពុបលឿនណា KFC Hungry Jack អា Pizza Hut ហ្នឹងអារបស់ហ្នឹងគេថាវាប្រាខ្លាញ់សិតតែខ្លាញ់ saturated fat អំឡើយវាឆ្ងាញ់ណាស់តែឆ្ងាញ់ស្រួយឆ្ងាញ់ស្រួយហ្នឹងថា cheap french fry ឬក៏ cheap ណាឬក៏ crisp មួយទៀតអាមួយដាក់កំប៉ុងស្រាប់ស្រាប់យើងញ៉ាំអូញៀនណាបងប្អូនជឿខ្ញុំមកក្នុងនឹងសម្រួលហើយខ្ញុំព្រួយបារម្ភមកការសិក្សាលើអាការបំពងខ្លាញ់អានឹងអស់ហ្នឹងដែលប្រើកម្ដៅខ្លាំងហ្នឹងវានឹងអាចបញ្ញាំញឹកញាប់អត់គេថាយូរយូរម្ដងខ្ញុំថាមិនអីទេដល់តែញោមរាល់ថ្ងៃរាល់ថ្ងៃអានឹងងាយកើតមហារីកណាស់អានេះប្រាប់ឲ្យត្រង់ទៅចុះបាទឥឡូវមិនក៏រឿងថ្ងៃសៅរ៍មុននេះខ្ញុំចំណាយលុយច្រើនជប់មុនក្មេងកើតមហារីកច្រើនពេករឿងអីឆ្ងល់ណាស់ឥឡូវនេះពីដើមមិនតិចតិចទេកាន់តែច្រើនទៅច្រើនទៅអ្នកកើតមហារីកនេះថាពីពុំមកស្អីស្អីណាស់មកអីចំពោះខ្ញុំមួយចំណែកណាគឺមហូបអាហារដែលយើងញ៉ាំហើយមួយចំណែកខ្ញុំនិយាយនេះអតិថិជនដែរម្ដងខ្ញុំនិយាយពី plastic ឬក៏និយាយពីមិត្តភ័ក្ដិពីយល់មិត្តភ័ក្ដិនេះតាមគេហៅថាអា plastic នឹងទៀតក៏គ្រោះថ្នាក់ដែរហើយយើងអូខ្ញុំជាប់និយាយដែរយើងទៅញ៉ាំចង់កាទៀគេដាក់ក្នុងទុំ plastic ឲ្យយើងណាហើយយើងយួរទៅផ្ទះណាទឹកស៊ុបក៏ក្នុង plastic ណា complete អាចជា plastic ខ្ញុំចូលនិយាយប្រាប់ពាក្យថាអាកា macro plastic ឬក៏ nano plastic នឹងវាជិះចេញចូលក្នុងហូបតែយើងរាល់ថ្ងៃរាល់ថ្ងៃយើងនឹងគោះត្រាបាទនេះនិយាយប្រាប់ឲ្យត្រង់មកខ្ញុំណាមិនមែនថាខ្លួនខ្ញុំរស់បានយូរទេខ្ញុំមើលមិនឃើញពលមនុស្សម្នាក់កើតមកវាខុសគ្នាឡានក៏ខុសគ្នាខ្ញុំអាចឡានខ្ញុំស្អែកកាន់ស្អែកលេងដើរក៏មិនដឹងយើងអត់ដឹងអានឹងវាមូលហេតុច្រើនពុំម៉ាស៊ីនខ្លួនយើងច្រើននិយាយតែរឿងមកហូបមួយបើយើងការពារជួនអីយើងអត់ដឹងទេបាទយើងមានរោគបាទតែស្ដាប់បើយើងដឹងទៅវាអត់អីអានេះយើងមកមុខចិត្តដឹងណាស់ល្អណាស់យើងបានខ្ញុំបង្កើតនីតិសុខភាពដើម្បីអញ្ចឹងហើយហើយមួយទៀតអារបស់ដែលយើងទៅទិញអាគេហៅប៊ឺគេថាហើយក៏វាជាតិបូលអល់អាម៉ាជរីណីណាណាគេដាក់ជាតិ hydrogen ដែរគេ hydrogenated ទៅវាទៅជាកកណាដូចនេះលីបមែនល្អពីដើមតែយើងរត់ដល់គេសិក្សាយូរទៅអូអានេះអត់ល្អវិញឥឡូវវាមាន trans fat វាមានជាតិហ្នឹងអាគេ trans fat ហ្នឹងអត់ល្អទៅវិញទៀតអានឹងតែបញ្ហាធ្វើឲ្យយើងគ្រោះថ្នាក់វិញមកវាសម្បូរអីក្នុងហ្នឹងវាសម្បូរកាឡេស្តេរ៉ុលអត់កាត្រៃគ្លីសេរ៉ាយបាទសម្បូរត្រៃគ្លីសេរ៉ាយនឹងណាហើយកាឡេស្តេរ៉ុលអានឹងតែបញ្ហាអញ្ចឹងអា saturated fat វិញវាក្រក់ជាមួយ trans fat ដែរ margarine ដែរគេធ្វើណាណា
អានឹងគឺថាអត់ល្អទេញ៉ាំទៅទៅវាបង្កើតកូលេស្រ៉ុលច្រើនក្នុងខ្លួនយើងបងប្អូនយល់ទេណាខ្ញុំសោកសង្កេតតែបងប្អូនស្ដាប់យប់នេះយល់ខ្ញុំនិយាយឲ្យខ្លីអត់នេះថាឲ្យសមញ្ញណាពពកពាកពេលអត់នេះមិនស្រួលដាក់បញ្យល់បងប្អូននេះខ្ញុំធ្វើមិនឲ្យសមញ្ញមែនតើយ៉ាងដូចបងស្រីមួយគ្រូសាស្ត្រគាត់ដុកទ័រគាត់ថាគាត់មកជួបខ្ញុំជាចិត្តស្គាល់នេះយល់គាត់មកលេងណាគាត់ថាជួយចិត្តស្ដាប់ខ្ញុំព្រោះខ្ញុំនិយាយសមញ្ញហ្មងអ្នកណាក៏យល់ដែរអានឹងបងមួយវាចាំដិតជន្នយល់និយាយលេងគេក៏មកគេមេតាមេតាសាយខ្លួនឯងអានេះណាឡូកូលេស្តេរ៉ុលគឺថាយើងត្រូវប្រយ័ត្នមិនកុំច្រើនពេកម្ដងមកកាលវាមិនគិតមិនរួចទេគេបង្កើតខ្ញុំថាយើងមិនមែន1000ឆ្នាំមុនរស់ដូចនៅមនុស្សក្នុងរូងភ្នំណាឥឡូវរស់នៅមហូបហាមកដល់មុខយើងរហូតឥឡូវដល់ឆ្នាំគាត់តែ mobile phone ពុកមកដល់ផ្ទះយើងនេះមកដល់មកទ្វារផ្ទះតែអានេះកាន់តែគ្រោះថ្នាក់ទៀតអត់បញ្ចេញធម្មពលទេឡានអត់បើកគេចេះតែបច្ចៈសាំងហើយអត់ប្រើសាំងសោះអានឹងជាបញ្ហាហើយ complex ខ្ញុំនិយាយពាក្យមួយម៉ាត់ទៀតដដែលដែរតែចេះលុថាមិនងាយស្រកស្រកមិនបើយើងលើសឥឡូវថាឥឡូវយើងតំនឹងយើងលើសខ្ញុំកាត់គិតឲ្យនឹងសមអីយើងលើស70 supply 20 supply គីឡូហើយមក20 supply គីឡូយើងមានសាំង20 supply គីឡូខ្លួនណាយើងថាញ៉ាំបន្តិចមិនក៏មិនចង់ញ៉ាំបន្តិចសោះមិនចង់បើសាំង20គីឡូវាមិនប្រើសោះព្រោះយើងថែ2-3គីឡូពី2លីត្រលើថា20គីឡូនឹងតាសាំងថា20លីត្រទៅចុះហើយបើយើងចាក់1លីត្រចុះ20លីត្រនឹងមាននៅណាវានៅតែនឹងមិនងាយស្រស់ដល់តែយើងបន្ថយញ៉ាំបន្លែផ្លែឈើច្រើនបន្លែមហូបអាហារនេះខ្ញុំថាយ៉ាងនឹងបញ្ចុកក៏ដោយក៏អាចស្រស់ដែរបងប្អូនបន្លែច្រើនណាស់នឹងបញ្ចុកស្រស់យើងមកខ្ញុំកាលនៅក្មេងខ្ញុំចាំហ៎អង្គុយលេងខ្ញុំមើលឃើញអ៊ំអ៊ំក៏អង្គុយចាំហောင်းញ៉ាំនឹងបញ្ចុកនឹងបញ្ចុកយើងដឹងទេទឹកសឡជាមួយនឹងបញ្ចុកសំខាន់ណាស់ប៉ុន្តែបន្លែវិញមកកាចេកមកចាញ់មកកាជើឬមកចាញ់អេមកគាត់ញ៉ាំមកកាចេកកាថែមបោយថែមលបោយញ៉ាំញ៉ាំទៅឆ្អែតបាត់តាមនឹងបញ្ចុកតែពីចវាយហើយនេះត្រីខ្ញុំនឹងមានប្រមាណត្រីរីវរីវទឹកទឹកក្រីទឹកអីហ្នឹងចុងបញ្ចុកឆ្អែតគាត់បាត់គាត់មកយកក្លូអីវ៉ាន់ហើយទៅក្លូត្រីលក់អីហើយគាត់ញ៉ាំនឹងបញ្ចុកអង្គុយចោលហងគាត់លេងពុបពុបញ៉ាំដៃទៀតហ៎ខ្លាខ្ញុំមើលទៅខ្ញុំគិតបោកក្រោយទៅតែគាត់មិនក៏សុខអ្នកសុខស្រ័យក៏អត់ធន់បើគាត់វិញក្នុងពោះគាត់សិបបន្លែអុយអ្នកឡើងថ្នោតនេះនិយាយហ្នឹងឡើងថ្នោតគឺគាត់ចុចចិត្តទៅឡើងថ្នោតអីណាគិតទៅមួយថ្ងៃមកឆេះធម្មពលអស់ហើយខ្លួនគាត់ចឹងបោកពោះគាត់មិនបាច់ទៅហាត់ទៅជីមទេអាជីមនេះយើងបង្កើតពួកយើងញ៉ាំដើម្បីរស់ដើម្បីញ៉ាំអានឹងយើងបង្កើតជីមទៅឆេះធម្មពលទេអាឡានចេះតែចាក់សាំងអត់ប្រើវាមិនឡើយទៅប្រើតែលេខជីមមកយើងចេះស្គាល់ថ្ងៃនេះយល់ទេបងប្អូនសល់លុយមកមិនមែនថាយើងកំណាញ់ទេបងប្អូនយើងញ៉ាំនៅតែញ៉ាំយើងនៅតែញ៉ាំឆានៅញ៉ាំឆាទៅកុំញឹកញាប់ដូចបន្តិចទៀតខ្ញុំបញ្ជាក់មកអាទិត្យគួរដល់ដងអីពីអងអីបានណាខ្លះយល់ទេបងប្អូនមិនមែនថាកំណាញ់ទេយើងសុខភាពយើងយើងបង្កើតរបស់នោះយើងកុំហួសពេកទៅហួសពេកវាមានបញ្ហាដល់ខ្លួនយើងទេលើបបមករឿងយើងមិនខ្ញុំចេះចាក់ប្រធានខ្ញុំចង់ខ្លីឲ្យបងទុកថ្ងៃក្រោយឯការព្យាបាលណាបញ្យលការហូបចុកសិនលើអាកូលេស្តេរ៉ុលនឹងវាមានច្រើនប្រភេទណាបាទម្ល៉េះខ្ញុំជម្រាបអំពីយល់ហើយពីសាច់ពីអីហើយតែបងប្អូនចៃទៅសម្រួលខ្ញុំមួយពីពងមាន់មានកូលេស្តេរ៉ុលពងមាន់មានកូលេស្តេរ៉ុលមែនប៉ុន្តែពងមាន់គេថាយើងអាចញ៉ាំបានណាច្រើនតិចតិចខ្ញុំប្រាប់ប្រមាណគឺថាអានឹងវាមានខ្លាញ់អាក្រក់ដែរប៉ុន្តែវាមានបញ្ហាដូចអីវ៉ៃយេហើយត្រីសមុទ្រដែលមានសម្បកគេថា shellfishes and miss មាន
ខ្មៃដៃនៅ shelf មានសំបកវាណាដូច DNA ហ្នឹងវាមានជាតិ cholesterol ក្រក់ដៃហ្នឹងប៉ុន្តែយើងញ៉ាំគេថាមានចំនួនខ្ញុំអត់មានពេលបងប្អូនមើលប្រគាយើងញ៉ាំម្ដងគួរប្រមាណមួយថ្ងៃយើងញ៉ាំប្រគា3 4មិនគ្មានអីទេមកតែ2 3ដងម្ដង2ក៏មានអីតិចតិចខ្ញុំជម្រាបអានេះក្នុងខាងខាងអាក្រក់ដូចខ្ញុំនិយាយជម្រាបបាញ់ទឹកដោះគោសាច់ពងមាន់តែពងមាន់យើងអាចញ៉ាំបានមួយថ្ងៃ1 2អីនោះណានៅមកតែ3 4គ្រាប់មិនបញ្ហាទេតែគ្រឿងសមុទ្រក៏ច្រើនពេកម្ដងមកកាលក៏អត់អីដែរជាគ្រឿងសមុទ្រមិនត្រីខ្ញុំនិយាយពី shellfish ណាដូចយ៉ាងយើងនិយាយថាដូចថាអស្អីដូចយើងនិយាយថាដូចប្រគាប្រកងឬក៏ក្រុមលីអីនោះណាបងប្អូនណាហើយថ្លើមថ្លើមថាកូថ្លើមជ្រូកថ្លើមអីអានឹងក៏សម្បូរ cholesterol ដែរហើយកលៀនក៏សម្បូរដែរបងប្អូនណាហើយនឹង brand គូក្បាលណាអាគូគូជ្រូកគូជាមីក៏សម្បូរ cholesterol ដែរតែកុំច្រើនពេកយ៉ងៗមកឌូល្អទេដូចខ្ញុំជម្រាបចឹងខ្ញុំគ្រាន់ឲ្យដឹងថាក្នុងនោះវាមានជាតិអាខ្លាញ់អាក្រក់ច្រើនណាមិនប៉ុន្តែនៅតែញ៉ាំញ៉ាំថាមានឆាថ្លើមជ្រូកណាប៉ុន្តែញ៉ាំអស់មកទឹកបណ្ដោះដែរអូច្រើនដែរមិនចឹងណាយើងថ្ងៃទី3ចនិតតាវាមានបញ្ហាហើយនឹងកលៀនយើងតែញ៉ាំរហូតមកហូបកាទៀងព្រំពេញហ្នឹងហើយណាគេថាកាទៀងព្រំពេញយើងដាក់មកកលៀនឲ្យយើងមកចនិតទីហ្នឹងហើយអានោះអត់បញ្ហាទេខួរជ្រូកកំរនៅនេះកំរឲ្យញ៉ាំមកយើងមិនសុខស្បាយយូរយូរម្ដងវាថ្លៃមកមួយជ្រូកមួយលក់មួយថ្ងៃមានតែខួរមួយមិនអាចទៅទិញយកមកចំហុយប្រមាណអីណាជៀនប្រមាណអីហ្នឹងឡើយហើយមួយទៀតចឹងអាខ្លាំងពីរដែលខ្ញុំថា saturated និង transfer អានឹងប្រយ័ត្ននៅក្នុងម្ហូបអនឹងម្ហូបអាហារដែលគេធ្វើនឹងតែយើងញ៉ាំច្រើនពេកអា cholesterol យើងឡើងដែរអាណាឡើងក៏ក្រក់ឯងអា bad cholesterol នេះមកមែនអា good cholesterol យើងពន្យល់តិចទៀតហ HDL LDL យើងពន្យល់ចំនួនប្រមាណគួរប្រយ័ត្នបណ្ដាបណ្ដាអានឹងប្រចាំនឹងក្បូមឈាមខ្ញុំមកឆ្លងកន្លងតតបានទេខ្ញុំត្រូវប្រចាំដឹកខ្ញុំទៅជួបមកភ្លេចខ្លួនឯងចង់បូមឈាមមើលទៀតណាយូរយូរម្ដងនឹងថាតើខ្ញុំមួយឆ្នាំឆ្នាំកន្លងហ្នឹងវាមានការប្រែប្រួលខ្លួនយ៉ាយើងអត់ព្រោះឡានយើងវាចាស់ពេកឡានហ្នឹងវាឡោកហើយប្រើហួសហេតុពេកទៀតឡានខ្ញុំណាហ្នឹងមិនហើយកាលណាតែយើងញ៉ាំអារបស់ដែលខ្ញុំជម្រាបបងមិញហ្នឹងវានឹងខ្លាញ់អាក្រក់ឡើងអាកាឡេស្ត្រុលឡើងកាឡេស្ត្រុលចាញ់ច្បាំងខ្ញុំទៅបញ្យលឡើងបងប្អូនណាម្ល៉េះកាឡេស្ត្រុលនៅខ្លួនយើងហ្នឹងខ្លួនយើងត្រូវការជានិច្ចខ្លួនយើងត្រូវការជានិច្ចដូចខ្ញុំជម្រាបមិញកោសិកាមិញហ្នឹងខ្លួនយើងកោសិការបស់អវ័យទាំងអស់ក្នុងខ្លួនយើងគឺត្រូវការខ្លាញ់ហ្នឹងឯងសម្រាប់តែកុំឲ្យលើសយើងបង្កើតខ្លួនយើងនេះយើងបង្កើតខ្លួនយើងនេះញ៉ាំបន្ថែមតាមពិតបើយើងញ៉ាំតាមធម្មជាតិវាអត់មានអីនឹងព្រួយបារម្ភឯងលើមួយទៀតមិនត្រឹមតែកោសិកាយើងនេះខ្លាញ់ត្រូវការគ្រីខ្លួនយើងអាកូឡេស្ត្រុលគឺថាទឹកប្រមាត់យើងបងប្អូនទឹកប្រមាត់យើងគឺកូឡេស្ត្រុលដែរបងប្អូនតែយូរយូរទៅតាមកាលណាវាខាប់ច្រើនពេកវាទៅជាគ្រោះកំប្រមាត់ណាបាទអានឹងគ្រោះប្រមាត់ណាបងអាមួយទៀតអរម៉ូនដែលនារីបរោះយើងត្រូវការនោះគឺកូឡេស្ត្រុលដែរបង្កើតអរម៉ូនបងប្អូនដល់ complete តែកូឡេស្ត្រុលយើងត្រូវការតែយើងកុំឲ្យលើសទេស្អីក៏ដោយមិនថាអ្វីក៏ដោយធម្មជាតិយើងកុំច្រើនពេកកុំតិចពេកជានិច្ចហើយវីតាមីន D ក៏ត្រូវការខ្លាញ់ប្រេងដែរប្រេងអាខ្លាញ់ញ៉ាំដែរមិនតែការទិញវីតាមីន D របស់ខ្ញុំនិយាយលេងទៅចោះបងប្អូនយល់មិនក៏អញ្ចឹងពេលកាំរស្មី UV ប៉ះស្បែកយើងនេះពេលព្រលឹមឡើងមិនពេលថ្ងៃត្រង់ពេល UV ខ្លាំងពេកវាធ្វើអាហារស្បែកទេណាអាព្រលឹមម៉ោង7 9ហ្នឹងគឺល្អ
វាប៉ះស្បែកយើងវាចូលជ្រាបក្រោមក្នុងស្បែកយើងបងប្អូនមើលស្បែកជ្រូកក្រីស្បែកមាន់ក្រីគឺស្បែកពីលើវាអត់អីទេអញគឺជាជាតិប្រូតេអ៊ីននេះជាជាតិខូឡាជែននេះដែលយើងគលីហ្វាមស៊ីបងប្អូនដែលហ្វាមស៊ីអាស្បែកជ្រូកខាងលើមិនអត់ខ្លាញ់ទេណាគេយកទៅធ្វើអាខាប់ស៊ូលណាអាពងចង្អានក៏សោមដាក់ឆ្នាំពីក្នុងហ្នឹងមិនមិនពីដើមតែខ្លាញ់សត្វពីក្រោមនេះគេកម្មរស្មី UV ចូលទៅអាខ្លាញ់ខាងកោមសត្វក្រោមនេះយើងខ្ញុំតាមទីទៀតអត់បកចោលណាអានឹងគឺថាវាកែកែអាខ្លាញ់នោះទៅជាវីតាមីន D ជូនយើងមិនខ្លួនយើងត្រូវការខ្លាញ់ចិត្តមិនមែនអត់តែខ្លាញ់ច្រើនពេកវាស្អាតហើយវាឃើញមិនចាស់ណាកាលណាយើងនិយាយទៅខ្ញុំចេះនិយាយលេងថ្មីថ្មីនេះនិយាយលេងមួយបងប្អូនយើងថារឿងអីដែលយើងមុខអ្នកខ្លះចាស់ណាស្គមចាស់នៅយំលីមួយវិចាំមិនភ័ក្រមីលីថាអូយចិនគេជឿនោះក៏មកពីស្រុកពុកខ្ញុំណាគាត់អាយុ98 99គាត់ជក់ប្រៃទៀតអត់តន់ស្លាប់ទេណាហើយគាត់ស្គមដល់ចុះវិចិនចិនញ៉ាំតែប្របងនោះមិនសូវញ៉ាំអីបានគាត់អត់ញ៉ាំឆ្អែតទេណ້ອຍគាត់ចាស់ទៅតាមធម្មជាតិដល់យើងអត់ចង់ចាស់ទេយើងចង់ឲ្យឃើញស្អាតនៅក្មេងម្ល៉េះយើងត្រូវតែធាត់អាខ្លាញ់នឹងធ្វើឲ្យយើងស្បែកមុខយើងវាលលោងវាអត់រូតជ្រួយដល់ការមិនជួយនឹងឯងតែមានបញ្ហាមានលើសខាងខ្លួននេះអានេះនិយាយកុំឲ្យបងប្អូនខឹងខ្ញុំខំចេះចង់និយាយការពិតទៅចង់ថ្ងៃនេះជ្រុលមាត់ទៅចឹងណាតាមពិតបើយើងស្គមទៅតាមទង្វន់របស់ធម្មជាតិយើងអត់ស្អាតហ្មងប្រាប់ត្រង់អា BMI របស់ទង្វន់ណាបងប្អូនស្អាតមើលបងប្អូនគិតមើលបើថាមិនកំពស់1ម៉ែត្រកន្លះ1000ប៉ុណ្ណាគេទៅមុនយើងទៅ47 46 45អីណាបើមក55 56 7យើងទៅ48អីណាដល់អញ្ចឹងទៅវាអត់ស្អាតទេវាស្គមជួយមុខជួយមកប៉ុន្តែធម្មជាតិចង់ឲ្យយើងអញ្ចឹងយើងចាស់ទៅតាមធម្មជាតិតែបើយើងចាស់ទៅតាមធម្មជាតិយើងរស់បានយូរយើងរស់បានយូរយល់តែបើយើងចង់កុំឲ្យតាមធម្មជាតិមានតែយើងធាត់ដល់ធាត់អញ្ចឹងគឺអត់ចាស់ទេមុខប៉ុន្តែខ្លួនយើងអាយ៉ាខ្ញុំមាននិយាយជាជ័យហ្មងឡាខ្លួនយើងវាទៅជារីកទៅតឹងអាហ្នឹងមិនល្អដែរម្ល៉េះធ្វើម៉េចយើងមិនធ្វើម៉េចដែរណាបាទម្ល៉េះបាទម្ល៉េះខ្លួនយើងគឺថានេះត្រូវការខ្លាញ់ជានិចប៉ុន្តែកុំច្រើនពេកហើយខ្លាញ់អស់នឹងទៀតដូចត្រៃលីស្រាយយ៉ាងខ្លាញ់អាក្រក់គឺជាធម៌ពុលរបស់យើងដែរសម្រាប់ជួយនឹងយើងអញ្ចឹងមិនកែប្រែវាត្រូវការខ្លាញ់ដើម្បីនឹងដើម្បីនេះដើម្បីឲ្យរស់ដើម្បីយកប្រជាធម្មពលពេលណាដែលវាក្រាំងកែក្រាំងហ្នឹងកែក្រាំងឬក្តាមក្រាំងហ្នឹងមកហើយចំណៃហាត់ឲ្យយើងត្រូវដឹងថាខ្លួនយើងបង្កើតទៀតកូលេស្តេរ៉ុលនេះជម្រាបឧទាហរណ៍អាកូលេស្តេរ៉ុលជាមួយត្រៃគ្លីសេរ៉ាយអាកូលេស្តេរ៉ុល LDL DHL LDL នឹងត្រៃគ្លីសេរ៉ាអាក្រក់និង HDL ហ្នឹងគឺថ្លើមយើងបង្កើតទៀតខ្លួនយើងបង្កើតទៀតអញ្ចឹងបានតែខ្លះពូជណាពូជខ្លះគេថាទោះជាយើងស្គមក៏នៅតែកូលេស្ត្រុលខ្ពស់ដោយសារពូជអានឹងយើងគិតមិនរួចយ៉ាងមិនធ្វើមិនខ្លាំយើងអ្នកបង្កើតកូលេស្ត្រុលដែរបងប្អូនកុំភ្លេចណាខ្លាំយើងបង្កើតកូលេស្ត្រុលនិងត្រៃគ្លីសេរ៉ាយដែរណាតែកូលេស្ត្រុលនឹងវារត់នៅក្នុងឈាមយើងវាមុខងារវាមានមុខងារវាបងប្អូនដែលរត់នៅក្នុងឈាមយើងពីអង់គ្លេសបងប្អូនចង់មានកាលីពូប្រូតេអ៊ីនណានឹង LDL DHL និងត្រៃគ្លីសេរ៉ាយវាមានមុខងារវាក្នុងខ្លួនយើងត្រូវការវាមិនថាយើងអត់ទេវាត្រូវការប៉ុន្តែយើងសម្រាប់យើងញ៉ាំដើម្បីរស់របស់ញ៉ាំវាបកទីយើងបង្កើតទេ pastry spaghetti lasagna pizza យើងបង្កើតទេ McDonald's ឯណា
មកហើយវាមានចែកជា low density lipoprotein LDL សកាត់ហ្នឹងណាអានឹងមុខងារវាមានមុខងារវាគឺថាមុខងារវាជាថានៅក្នុងខ្លួនយើងមិនបាច់យីបែឆាយពេកណាហ្នឹងប៉ុន្តែមុខងារវាត្រូវការនាំ cholesterol ពីថ្លើមទៅកោសិកាជុំវិញខ្លួនរបស់យើងនិយាយនេះតែខ្លួនយើងត្រូវការកោសិកានេះណាអាខ្លាញ់អាក្រក់វាត្រូវការយើងហៅអាក្រក់តាមពិតវាមិនមែនអាក្រក់យើងទេដែលយ៉ាងជ្រុលពេកទៅវាទៅហៅវាអាក្រក់តាមពិតគ្នាមានអាក្រក់មានមុខងារគ្នាទៅដល់មុខ LDL អាក្រក់មុខងារវានោមនោមខ្លាញ់ពីថ្លើមដែលបង្កើតណាខ្លាញ់ខ្លាំងបង្កើតបង្កើតអា LDL ហ្នឹងហើយការហើយអូបង្កើតអា LDL ដែលវានោមវានោមអាចជាតិ LDL ហ្នឹងណាក្នុងឈាមយើងណាទៅកោសិកាយើងដើម្បីបង្កើតកោសិការបស់យើងយើងត្រូវការជាតិប្រូតេអ៊ីនជាមួយខ្លាញ់ណាកណ្ដាលវាច្រើនអា LDL ច្រើនពេកពីក្រៅហ្នឹងអាខ្លួនយើងបង្កើតដោយសារបពូចអាហ្នឹងអាហ្នឹងយើងគិតមនុស្សយ៉ាងធ្វើម៉េចឡើងមកមកណាមកហ្នឹងតែបើយើងដាក់ពីក្រៅច្រើនពេកថែមទៀតណាថែមពីលើអាថ្លើមបង្កើតណា excess LDL អាហ្នឹងធ្វើឲ្យ cholesterol យើងកាន់តែច្រើនទៅទៅវាកតកកនៅទៅសាច់ឈាមអាហ្នឹងធ្វើឲ្យយើងស្ទះប្រសាទឈាមយើងណាបងប្អូន stroke និង heart attack និងកាំងបេះដូងអីកូនជំនាញនេះណាបងប្អូនហ្នឹងតាមខ្ញុំជំនាញទីទៀតទី2យ៉ា cholesterol on ទីចុះអាហ្នឹងគេហៅ HDL ទៅវិញអាហ្នឹងណាអញ្ចឹងមិនថាពេលបងប្អូនទៅបូមឈាមខ្ញុំជួយចិត្តឲ្យបងប្អូនយកលទ្ធផលខ្ញុំជួយពយល់មួយច្បាស់ត្រូវបន្ថយអាណាត្រូវតម្លើងអាណាអា HDL cholesterol on ហ្នឹងត្រូវច្រើនល្អទៅវិញបាទអាហ្នឹងគេហៅ high density lipoprotein ហ្នឹងអាហ្នឹងគេថាវាមុខងារវាគេនាំ cholesterol ចេញពីកោសិកាវិញអាមួយនាំចូលអាមួយនាំចេញអាមួយនាំចូលទៅកោសិកាត្រូវការប៉ុន្តែដល់ច្រើនពេកវាទៅជាធាត់ស្បែកយូរឡើងឡើងអត់មានជួយទេស្បែកយើងក៏ដែរនេះមិនដូចខ្ញុំស្បែកជួយខ្ទួអត់អាហ្នឹងវាបញ្ហាវិញអាមួយនាំចូលមួយនាំចេញតើ HDL អាខ្លាញ់ល្អណា high density វានាំអាខ្លាញ់អាក្រក់ចេញទៅវិញពីខ្លួនណាអញ្ចឹងវានាំណាវាចេញ carry away ទៅចេញពីអាកោសិការបស់យើងទៅថ្លើមវិញណាគឺថាវានាំជាតិ cholesterol អាក្រក់ចេញពីឈាមរបស់យើងបាទអមេតហៅថា cholesterol or HDL វាមានសកាត់ចុះអាទី3អាគេសក្រក់អញ្ចឹងវាក្នុង cholesterol ទាំងអស់ហ្នឹងវាមាន3មានអា LDL ជាក្រក់អា triglyceride ក្រក់និងអា HDL ល្អយើងប្រាប់ឲ្យឈ្មោះវាក្រក់ហ្នឹងប៉ុន្តែពិតវាមិនក្រក់មុខនេះវាមានប៉ុន្តែយើងមិនថែពីក្រៅពេកលើកលែងតែពូជអាហ្នឹងយើងបង្កើតពូជខ្លួនយើងទៀតអាហ្នឹងខ្ញុំយកមានជំនឿតែយើងបង្កើតរោគខ្លួនយើងណាអាហ្នឹងបញ្ហាម្ល៉េះយើងដឹងថា HDL វានាំអា cholesterol នឹងចេញអា very low density protein នេះហើយខ្ញុំចង់កាត់បន្តិចឲ្យខ្លាញ់តិចតែ complex តែខ្លាញ់ដែលយើងញ៉ាំណាគឺជាធម្មពលដូចខ្ញុំនិយាយលេងទៀតណាសម័យប៉ុលពតអ្នកគេថតរូបបានយូរអ្នកស្គមស្លាប់ឡើងពួកគេមានអាខ្លាញ់នឹងខ្លួនអាខ្លាញ់ណាដែលជួយគេរូបបានយូរបងប្អូនហ្នឹងអានឹងដែរបាទឥឡូវនិយាយពីអាខ្លាញ់ដែលយើងចេះថាអាក្រក់តាមពិតមុខនេះគ្នាមានមុខនេះគ្នាធ្វើនៅក្នុងនឹងពីថ្លើមយើងបង្កើតហ្នឹងប៉ុន្តែយើងនេះបន្ថែមពីក្រៅ pastry prosport ញ៉ាំឆាអីដាំពេញ pizza អី McDonald's អីទៅវាទៅជាបញ្ហាដល់អា cholesterol ច្រើនពេកវាធ្វើឲ្យកាំងបេះដូងវា stroke វាចេះចុកដើមធូបវាកាំងបេះដូងឬកន្លែងឈាម cholesterol ខ្ពស់ពេកវាធ្វើឲ្យយើងឡើងឈាមដែលសំខាន់ជាសរសៃឈាមតូចៗអីណាហើយ cholesterol បាទហ្នឹងដែរ
ហើយអ្នកថត់ពេកដែលខ្ញុំនិយាយដដែលដែរគេយើងថត់ពេកគឺជាតិកូឡេស្តេរ៉ុលអាក្រក់ច្រើនណាស់ LDL និយាយថាខ្លាញ់ដល់ទៅអស់ដល់ចុះកូឡេស្តេរ៉ុលគឺជាខ្លាញ់មាន3មុខបើដាក់ល្អបន្តិចពេកអាច្រើនក្រក់ពេកវាទៅជាយើងអាចកើតមហារីកខ្ញុំថាឲ្យតែអ្នកថត់ពេកថត់ពេកខ្ញុំចាញ់ទៅវោះម៉ែតាមពពោះឬក៏គិតអា BMI នេះខ្ញុំបរៀនញឹកញាប់និយាយដដែលដែរណានឹងអ្នកកើតមហារីកពមានធំសម្បូរអ្នកណាថត់អ្នកណាមានចិត្តអត់ខ្លាំងក៏ច្រើនជាមហារីកពមានធំជាមហារីកគូតតន្តិចមកជីវិតខ្ញុំជាអសតការីនៅអូស្ត្រាលីនេះតពី2អ្នកឯងជួបប្រទេសដុកទ័រក៏ច្រឡំណាស់ស្មានតារីដុំបាតាមមហារីកដល់យូរយូរទៅគាត់ជ្រុលបាត់នេះបាត់ហើយខ្លាំងជើងពីក៏ឡរដែរបងប្អូនគេថាយើងក្ដៀនពួកយើងញ៉ាំរបស់តែខ្លាំងរបស់អីអត់មានចិត្តសាច់ទេនោះអមជាប្រឡាយផ្លែឈើនោះបើយើងមានបញ្ហាពវៀនធំផងបញ្ហាក៏ក្តៀនផងហើយមិនត្រឹមប៉ុណ្្នឹងទៀតអាខ្លាញ់ក៏អត់ច្រើនពេកក្នុងខ្លួនយើងអ្នកថត់វិញខ្ញុំចង់ពយើងវិញហូរហែតបែរលោតឡើងខ្ញុំចង់និយាយពីរឿងខ្លាញ់គុណវិបត្តិរបស់ខ្លាញ់ណាទឹកនោមផ្អែមខ្ញុំនិយាយដែរអ្នកណាទឹកនោមផ្អែមអ្នកថត់ពីច្រើនតែចាស់តិចខ្ញុំចេះនិយាយឥឡូវអាយុយើងតិចយើងទៅ20ផ្លាយ30តែនេះតាំងតិចទៀតណានឹងអាចហើយកាអ៊ីនគ្រីរីតែគេវ៉ះខ្វល់ពោះណាឬក៏យើងគិតណាហ្នឹងហ្នឹងមួយអ្នកលើកគីឡូពេកទៅនោះប៉ែងងាយបងប្អូនចាំពីដើមខាងរោគតែមានណានិយាយត្រូវណាហើយកាលណាលើកគីឡូដោយសារកាឡេស្តេរ៉ុលមានលើកគីឡូអានខ្លាញ់អាក្រក់តាកាលណាហ្នឹងវាបញ្ហាទៀតឥឡូវខ្ញុំនិយាយអំពីកាឡេស្តេរ៉ុលអំពីពេលដែលវិជ្ជបណ្ឌិតឲ្យយើងទៅបូមឈាមខ្ញុំភ្លេចយកមកខ្ញុំអត់មើលតែយើងគួរដឹងថាកាលណាបណ្ដាបណ្ដាមកឲ្យវិជ្ជបណ្ឌិតបញ្យល់យើងទៅយើងមិនច្បាស់ឬមកយកមកខ្ញុំមិនជួយបញ្យល់ប្រទេសមួយមួយខុសគ្នាទៅតាមក្រសួងសុខាភិបាលគេចេញមិនមែនប្រសើរបាទគេសាស្ត្រាចារ្យគេជាទីប្រឹក្សាធំលើគេអ្នកធ្វើគេចៅថាហ្គាយឡាញខ្មែរយើងដាក់ថាម៉េចនេះថាយើងត្រូវធ្វើដល់វិជ្ជបណ្ឌិតទៅតាមភិបាលទៅតាមកែក្បួនខ្នាតណាបងប្អូនលើដើម្បីកុំឲ្យមានកាំងបេះដូងកុំឲ្យ stroke ដែលទៅសៃគូក្បាលកុំឲ្យរោគបេះដូងស្អីចឹងគឺថាខាងអង្គការមួយទៀតគេ Heart Foundation ណា The Heart Foundation នឹងគឺថាគេហៅមូលនិធិខាងបេះដូងហ្នឹងគឺថាគេឲ្យយោបល់យើងថាបើការពារយើងគួរប៉ុណ្ណេះណាហ្នឹងអញ្ចឹងវាចាំដឹកតែតាតាមដាននឹងដែរប៉ុន្តែវាចាំដឹកក៏គេមានទស្សនៈខុសដែរបងណាម្ល៉េះមកយើងបូមឈាមទៅយកទៅ lab អាចមកវិញមក LDL យើងគេសុខភាពច្រើនគឺមិនកំអោយលើទេខ្ញុំចូលចិត្តនិយាយថាបងប្អូនកំអោយលើពីខ្ញុំគ្រូចំណាបើទ្រឹស្ដីគេថាយើងធ្វើមិនគឺថាកំអោយលើពីកន្លះខ្ញុំចូលចិត្តពីទៅវិញធ្វើមិនកំអោយលើពីកន្លះបាទកំអោយលើពីកន្លះបាទតែទ្រឹស្ដីពិតប្រកបខ្ញុំចូលចិត្តប្រាប់ថាឲ្យក្រោមពីទៅចុះធ្វើម៉េចឬក៏ក្រោមបើយើងមានរោគប្រចាំកាយបេះដូងស្អីៗទៀតគឺក្រោម1កណ្ដោសញ្ញា7ចុះម្ដងទិសនេះគេថា1កណ្ដោសញ្ញា7ទៅ2កន្លះណាតែមួយរោគបេះដូងខ្ញុំធ្វើម៉េចឲ្យក្រោម2មកបងប្អូនអាហ្នឹងទិសនេះគេប្រាប់ណាស់ណានឹង2ទៅ2កន្លះតែបើយើងអាចធ្វើក្រោម2បានដល់មក1កណ្ដោសញ្ញា7កន្លោទៀតហ្នឹង LDL អាក្រក់មួយហ្នឹងប៉ុន្តែវាមានមុខងារវាដែរប៉ុន្តែដល់វាច្រើនពេកទេបងប្អូនណាហើយ HDL វិញគឺថាធ្វើម៉េចឲ្យបានឡើង1ឡើងទៅលើខ្ញុំជឿថាបាន2 2កន្លះ3ណាបងប្អូនអានទស្សនៈរបស់ខ្ញុំហ្នឹង
បើយើងបានច្រើនអាក្រក់បន្តិចមកនេះចឹងមិនបូមខ្ញុំថាយើងបូមឈាមទៅក្រៅកាឡេសូនតែ5កាឡា6ល្អណាបងប្អូនច្រឡំកាឡេនេះវាច្រឡំគ្រប់គ្នាកុំភ្លេចបើយើងអាល្អតិចឯងតែ1ឯងប៉ុន្តែអាក្រក់2កាឡានិង2កាឡាទៅ5បូក1 6ល្អណាអញ្ចឹងស៊ីសងនឹងយើងមើលដល់3នឹងឲ្យច្បាស់ដល់3នឹងអា LDL តិចអា triglyceride តិចតែអា HDL ច្រើនបូកទៅ6ដូចគ្នាអានឹងមិនល្អអានេះប្រាប់បងតាមត្រង់បងប្អូនណាអញ្ចឹង triglyceride នៅប្រទេសនេះគេថាធ្វើម៉េចកុំឲ្យលើសពី1កាឡាណាធ្វើម៉េចកុំឲ្យលើសពី1កាឡាខ្ញុំជួយចិត្តប្រាប់គេកុំឲ្យលើស1កាឡាក៏បានក្រោម1ចាល្អទៀតអញ្ចឹងបងប្អូនបូកសាកមើលអាយ៉ាលេខបូកកាឡេស្រុលតូតូកាឡេស្រុលអត់ច្បាស់ទេណាបងប្អូនប្រយ័ត្នអូកាឡេស្រុលតែ6ឯងកំព្រួយហេ6ប៉ុន្តែអាល្អតាំងទីតែ1ឯងឬក៏កាឡាឯងប៉ុន្តែអាក្រក់សត្វតា3និង2កាឡាវា5កាឡាបងអាល្អតែកាឡាវា6ណាតែបើអាល្អ2កាឡាទៅវិញ3ទៅវិញមើលបងប្អូនអាក្រក់តែ1តែ1វិញមក1កាឡា1កាឡាវា3អានេះ3 6តាមល្អមែនតើបងប្អូនយល់ទេណាបើមិនយល់ទេខ្ញុំបញ្យល់តិចប្របាក់បញ្យល់មែនតើប៉ិនដឹងណា3គេថាច់បូមឈាមមើលគេមើលតែ3ហ្នឹងឯងហើយអាតូតូផងតែតូតូបងប្អូនជួយចិត្តតែមកប្រាប់ញ៉ាំតូតូលេអូដល់ក៏ប្រាប់ញ៉ាំតែ5 6ដែរ6កន្លះ5ឯងដែរ5កន្លះខ្ញុំថាអត់ទេយកលទ្ធផលមកមើលខ្ញុំបញ្យល់អា5កន្លះហ្នឹងវាមិនបើក្រក់ពីវាច្រើនអាល្អវាតិចវា5កន្លះហើយប៉ុន្តែគ្រោះថ្នាក់ហ្នឹងបងប្អូនម្ល៉េះកុំភ្លេចតែការចារ LDL triglyceride ដោយសារតែអីទៀតខ្ញុំប្រយ័ត្នមកដល់សាច់ញ៉ាំម្ហូបអាហារយើងបន្ថែមនេះដូចខ្ញុំនិយាយអាសាច់ចរិតទៅ fat ជាមួយ trans fat នេះបងប្អូននិយាយដដែលទៀតហើយយល់តែខ្ញុំបញ្យល់ម្ហូបមិញហើយអត់បងប្អូនណានឹងម្ហូបណាដែលមានអា trans fat ហ្នឹងនឹង saturated fat ហ្នឹងហើយអា monounsaturated ជាមួយនឹង polyunsaturated ល្អខ្ញុំបញ្យល់ហើយដែរណាបងម្ល៉េះយើងត្រូវការធ្វើម៉េចគឺថាយើងដើម្បីឲ្យល្អយើងមានតែញ៉ាំម្ហូបអាហារណាដែលយើងត្រូវដឹងដែររបស់ណាដែលមានជាតិអា LDL និង triglyceride តិចអាចខ្លាញ់អាក្រក់បន្តិចបាទបាទតែតែយើងច្រើនពេកវានឹងคลายទៅជាបណ្ដាលឲ្យយើងញ៉ាំច្រើនកុំភ្លេចអាជាតិ LDL តិចគឺជាខ្លាញ់អាក្រក់ណាជា fat ណានឹងប៉ុន្តែអ្នកបង្កើតមកដោយសារថ្លើមយើងបង្កើតអានឹងយើងគិតមួយរយអានធ្វើម៉េចយើងលេបថ្នាំហ៎អ្នកទីខ្ញុំបញ្យល់អំពីទ្រឹស្ដីថ្មីដែលខ្ញុំទៅសិក្សាខ្ញុំសួរនឹងសាស្ត្រាចារ្យពីនឹងគាត់ប្រឆាំងខ្ញុំគេហៅ calcium score ខ្ញុំជួបម្នាក់ថ្ងៃនេះគាត់សួរខ្ញុំកន្លែងនេះតែមិត្តភក្តិម៉ាឡេណានៅទៅទៅទីខ្ញុំផ្លែ strawberry berry ខ្ញុំមកទៅទីនេះចៃដនវគ្គណាចារ្យយល់ក៏សួរចៃច្រើនហ្នឹងចង់កន្លះមកម្ល៉េះយើងត្រូវ test សំខាន់ណាស់គេដឹងពីដើមយើងថាតើអាយុ45នេះសំខាន់អត់ទេលើមែនទេក្មេងខ្លះក៏វាឡើងដែរពុកវិញឡើងធាត់ក្មេងដែរអាយុទៅពី10លេងក៏ឲ្យ70គីឡូ60គីឡូអានោះគ្រោះថ្នាក់មែនតើបាទក្រៅពីយើងអត់មានពូជអមោយើងដូចថាមានរោគនឹងរឹកផ្សេងតែបើយើងមានរោគទៅលោកផ្អែមរោគអីអីទៀតអានោះត្រូវប្រុងប្រយ័ត្នមែនតើអានឹងយើងមានកាន់តែបញ្ហាបញ្ហាលើបញ្ហាបងប្អូនណាកាលណាយើងលើឈាមផងកាឡេស្តេរ៉ុលផងអត់ទឹកនោមផងពេញផងថែមកាឡេស្តេរ៉ុលទៀតនឹងបញ្ហាលើបញ្ហាជន់ណាអរៈជន់ណាណាហ្នឹងបងប្អូនត្រូវប្រយ័ត្នប្រែហ្នឹងណាបាទនេះទៅគិតគិតធ្វើលើឈាមថែមទៀតអីថែមទៀតបងប្អូនគឺប្រុងប្រយ័ត្នមែនតើអាកាឡេស្តេរ៉ុលមែនល្អទេអាខ្លាញ់អាក្រក់ហ្នឹង
ហើយប៉ុន្តែនៅប្រទេសមានជនជាតិដើមពីខាង Aborigine និង Torres Strait Islander ហ្នឹងពួកហ្នឹងថែមតែពូជមកពួកហ្នឹងពួកជនជាតិដើមរបស់ប្រទេសអូស្ត្រាលីភាគច្រើនអាសាមានជាតិ cholesterol ច្រើនជាងយើងធម្មតាដូចពូជនិយាយតើដូចខ្ញុំថាទៅដូចឯងយើងរស់នៅជនជាតិយើងនេះណានឹងជនជាតិមួយចំនួនរស់នៅព្រំដែនទឹកនំផែមបើមិនប្រយ័ត្នរស់នៅប្រទេសទឹកនំផែមមិនប្រយ័ត្នរស់នៅប្រទេសអត់ទឹកនំផែមមួយទៀតអ្នកជក់បរិយគឺក៏មានបញ្ហាតាក់ទងជាមួយ cholesterol ដែរធ្វើឲ្យមានបញ្ហាអ្នកលើសគីឡូប្រកបគឺនិយាយគឺថានឹងមានបញ្ហាឬ cholesterol ហើយយើងញ៉ាំរបស់របរដែលសម្បូរខ្លាញ់ឆ្ងាញ់អានេះខ្ញុំនិយាយតិចតិចខ្ញុំបញ្ចូលពីបាក់ទៅការពារមិនហ្នឹងណាហ្នឹងលើត្រូវថែទាំខ្លួនយើងរបៀបម៉េចថែទាំមានអីខ្ញុំនិយាយបកក្រោយទៅវិញឯងបញ្ញាដល់កាត់ហ្នឹងបងប្អូនដឹងធ្វើម៉េចត្រូវតែបន្ថយ LDL និង triglyceride ដែលខ្ញុំនិយាយអញ្ចឹងមិននេះមានតែបន្ថយប៉ុណ្ណឹងខ្ញុំនិយាយតែថែទាំខ្លួនរបៀបម៉េចមានប៉ុណ្ណឹងហើយញ៉ាំរបស់ណាដែលមានជាតិpolysaturated ជាមួយនឹង monosaturated ច្រើនខ្ញុំត្រូវដាក់ពាក្យនេះមិនដាក់ពាក្យដូចខាងត្រីបានក្របធញ្ញជាតិអីណាប៉ុន្តែច្រើនពេកដូចម្នាក់និយាយសួរយំហ្នឹងអូយញ៉ាំអានេះច្រើនពេកដូចអត់បានអញ្ចឹងថាជុំអានឹកជាតិប្រេងដូចអូវកាដូបើមិនយើងញ៉ាំច្រើនពេកមានប្រកបហើយអាជាតិនេះជាតិធម្មពលដែរតែបើយើងបញ្ចូលច្រើនពេកវាល្អអាធម្មពលល្អបើច្រើនពេកក៏វានៅដែរបញ្ហាដូចតែគ្នាហ្នឹងយល់ទេណាម្ល៉េះយើងត្រូវញ៉ាំតិចដែលខ្ញុំជម្រាបថា saturated fat អាខ្លាញ់ឈ្មោះ saturated fat ហ្នឹង fat ហ្នឹងខ្លាញ់ saturated ហ្នឹងតើអ្នករៀន chemistry បានយល់ណាខាង pharmacy ហើយ trans fat ខ្ញុំយក trans fat នេះយើងបានជារីនេះគេធ្វើណាហើយគេដាក់ hydrogen ខាង hydrogen oxide ណាទៅឲ្យទៅដល់ដូចមើលល្អណាយើងមើលថាអូអានឹងសុខភាពល្អតាមពិតញ៉ាំទៅយកដឹងខ្លួនឯងអានឹងបញ្ហាអានឹងបាទហើយបដូរប្រការហូបចុកនេះនិយាយដូចលើកមុនទៀតការបដូររបស់ដែលយើងចូលចិត្តពេកមកចូលចិត្តពេកណាFrench fry, cheap fish and cheap McDonald's, pasty, pasta, salami. Chong yeah, I'm waiting here. Salami, yeah, so more, ham, salami, you know, na? Sauce. Chay, what? Such crock, such egg, so more, chit clang on a crock, my boy. Chay, chrome, what? You know, I'm cleaning up my Facebook, I'm going to cook chong, clang in, yum, such crock, what?វាដាក់ទាំងស្បែកមន់ទាំងស្អីចូលទាំងឆ្អឹងមន់ចូលវាដាក់ទាំងពីរោមមន់ចូលនឹងវាដាក់ទាំងចូលដល់កិនមកទៅយើងអត់ដឹងស្អីបណ្ដោយមកខៃហ្នឹងម្ល៉េះខ្លាញ់នេះយើងទៅបថយបថយអាចាដកអា trans fat ជាមួយអា saturated fat ដាក់អា polysaturated mono វិញទៅវិញហើយយើងញ៉ាំហូបហ្នឹងតែយើងខ្ញុំនិយាយដដែលទៀតហ្នឹងបានតែមុនហ្នឹងនៅពីការកាសកូមចង់ស្គមដូចញ៉ាំដើម្បីរស់រស់ដើម្បីញ៉ាំគេហៅ lifestyle នេះអានេះខ្ញុំប្រយោជន៍ហើយអស់មិនទេវិញញ៉ាំរបស់ល្អមានអីខ្ញុំនិយាយកាត់ទៅចោះផ្លែឈើច្រើនបន្លែច្រើននិងក្របធុញជាតិច្រើនតែច្រើនប៉ុណ្ណាបន្លែវាអត់មានធម្មពលមកចាំចោះតាមចិត្តលក់ទឹកគ្រឿងហើយត្រីទិញត្រីមកដាក់ខ្ញុំមិនសូវចង់ឲ្យប្រាប់របស់ផ្អាប់មកនេះវាចិត្តឲ្យប្រាទឹកត្រីទៅណាបានបងប្អូនណាដាក់ស្ករតិចទួយបានទឹកត្រីទៅក៏ពីអេងតិចទួយដែរបងប្អូនហើយយើងញ៉ាំអីភីជាត្រីហ្នឹងហើយជលក់លក់ទឹកគ្រឿងមានអីផ្កាស្នោទយងចេកសណ្តែកត្រើងសណ្តែកបដោះសាឡាត់អីចឹងណា
អាហ្នឹងគឺថាឆ្អែតពេញមកពោះតាមពិតធម្មពលគ្មានមានអីប្រមាណអាហ្នឹងធ្វើឲ្យយើងស្រលាប់នឹងខ្លួនហ្នឹងបងប្អូនណានិយាយលេងស្អែកឡើងអីគិតទៅយើងស្រលាប់ហើណោះបើថាណងនេះនោះចុះឡើងចឹងមានអីមួយត្រីទៀតកាន់ដល់ឡទៀតហើយមានអីបាយបាយអង្គកុំច្រើនពេកតាបើថាបងប្អូនប្របាកស្រកគីឡូពេកញ៉ាំផ្លែឈើមុនញ៉ាំបាយដាក់ផ្លែឈើដាក់ជប់អីមុនញ៉ាំបានឬក៏ញ៉ាំផ្លែឬក៏គេហៅថាយើងផ្លែបន្លែណាយើងទឹកត្រីមួយបន្លែទៅញ៉ាំផងទៅប៉ុន្តែខ្ញុំជួយចិត្តញ៉ាំបើចង់មិនទេយើងញ៉ាំផ្លែឈើមុនហើយមុនញ៉ាំបាយឆ្អែតបាត់ផ្លែឈើវាអត់តក្កាបាត់កំពះយើងនៅសល់តែអស់ 50% ដល់ 30% យើងឲ្យញ៉ាំក៏ឲ្យលើសជា 70 ទៅ 80% ហើយយើងញ៉ាំតែផ្លែឈើវាមានកម្មបញ្ញាំស៊ីសមមួយណាស់ដែរភាគច្រើនយើងញ៉ាំអាណាដែលអត់សូវមានធម្មពលអត់មានជាតិស្ករណាខាងគ្រីកូលអូខាបូไฮដ្រេតឬគ្រីកូលអានេះទៅយើងឆ្អែតបាត់ហើយប៉ុន្តែកុំភ្លេចផ្លែឈើដែលយើងញ៉ាំទៅសម្បូរវីតាមីនណាបងប្អូនណាទៅជួយយើងបាត់ប្រព័ន្ធការពារយើងបងដល់យើងថែមបាយបន្លែតាមក្រោយវាឆ្អែតបាត់ហើយគិតទៅធម្មពលតិចមែនទែនក្នុងខ្លួនរបស់យើងបងប្អូនណាជូនអីមិនថានេះទេយកផ្លែឈើនឹងជាបន្លែរបស់យើងញ៉ាំជាមួយបាយដាក់ឯងមួយបាយនឹងដែរឯណាបងប្អូនណា strawberry ទៅនឹងផ្លែប៉ោមចិត្តផ្លែប៉ោមអីខ្លះទៅឯងជាមួយបាយទៅជ្រលក់ទឹកត្រីជ្រលក់អីណាអាហ្នឹងវានេះស្រកគ្រោះឯងយឺតយឺតណាប៉ុន្តែពិបាកបញ្ជាខុសបាទខ្ញុំនិយាយទៅមួយដល់គេអត់យល់ប្រមួយខ្ញុំគេថាអូអាណាធ្វើកៅនេះលោកអាណាទៅស្រកគ្រោះកាន់មិននិយាយចុះឯងខ្ញុំញ៉ាំតិចសោះមិនស្រកបើយើងលើស20គីឡូ30គីឡូហើយមិនចុះបើសាំងនៅហ្នឹងហើយហើយយើងចេះចាក់ហងៃចាក់ទីក៏ដល់ក្នុងចុះដែរព្រោះយើងស៊ីតាមទីហ្នឹងហើយតែបើទីមែនតើយើងចាក់តែ1លីត្រប៉ុន្តែយើងប្រើ10លីត្រមាន9លីត្រហ្នឹងវាស៊ីអាសាំងចាស់អំភ្លេចកន្លែងហ្នឹងណាបងប្អូនហើយខ្ញុំបោកខ្ញុំចេះធ្លីខ្ញុំឡើយកុំភ្លេចបន្ថយម្ហូបអាហារណាដែលយើងសម្បូរជាតិអំបិលជាតិខ្លាញ់និងជាតិស្ករអាហ្នឹងគឺបញ្ហាបងប្អូនណាលើខ្ញុំមិនដែរនិយាយពីកាល់ស្យូមស្ករខ្ញុំនិយាយទៅចោះថ្ងៃនេះពួកខ្ញុំជាមួយសាស្ត្រាចារ្យនៃ ITP នឹងក៏អត់យល់ស្របពួកខ្ញុំកាល់ស្យូមស្ករបើយើងមានលុយទៅតាមមកប្រៃរត់អត់ជួយបងប្អូនណាកាល់ស្យូមស្ករណាគឺយើងចង់ដឹងថាជាតិកាល់ស្យូមនៅក្នុងតសៃឈាមបេះដូងយើងតើវាច្រើនឬតិចយល់ទេអានឹងគេអាចទាយការយើងកាំងបេះដូងឬមិនកាំងដូងរោគបេះដូងណាចឹងកាល់ស្យូមស្ករនឹងខ្ញុំជម្រាបឲ្យបងប្អូនដឹងនេះបើតាមចាំដឹកជួយនេះក៏មិនវិវលបានទេពីច្រើនណាក៏តែថេះហើយតែឃើញខ្ពស់ឲ្យញ៉ាំតែវិជ្ជបណ្ឌិតលោក Rosswalker នេះគាត់និយាយរៀងរងថ្ងៃយប់អាទិត្យនេះគាត់តែងតែប្រឆាំងនឹងវិជ្ជបណ្ឌិតណាដែលគាត់កាល់ស្យូមស្ករទាបខ្លះសេរ៉ូខ្លះតែ10 15អីទៅតាមអាយុបងប្អូនហើយនៅតែឲ្យញ៉ាំកាល់ស្យូមលេខទោះជាកាល់ស្យូមខ្ពស់គាត់និយាយថាទោះជាកាល់ស្យូមទាំងអស់ខ្ពស់6ខ្លះ7ក៏ដោយគាត់អត់ឲ្យលេខទេព្រោះកាល់ស្យូមស្ករទាបគាត់ឲ្យលេខទេទោះជា LDL ក៏ដោយគឺថា1ក៏ដោយ9 2ក៏ដោយក៏អត់ឲ្យលេខទេតែខ្ញុំទៅរៀនថ្ងៃណាចាំមកយកកណ្ដាលនេះមកបង្ហាញបងប្អូនថាចាក់អានេះតិចគេមានយូរឡើងដែរម្ល៉េះអានឹងជារឿងមួយទៀតបងប្អូនមានលុយតែគាត់ម្នាក់នេះប្រាប់ខ្ញុំម្លេះថាគាត់ខ្ញុំម្ល៉េះឆែកគាត់ទៅឆែកកាល់ស្យូមស្ករគាត់បើគាត់ចុកបេះដូងគាត់ស្អាតនេះតែឆែកទៅអត់អីអត់អីក៏អស់700ជាងទៅទី8បេះដូងមកណៃតែខ្ញុំចេះជួយរលុយណាពួកខ្ញុំជាគណៈកម្មការផ្លែកាលឺណាមកម្ល៉េះគេដឹងថាបើប្រសិនជាកាល់ស្យូមស្ករយើងទាបសរុបគឺ15 10អីវាអត់ជួយតែចាប់បានពី100ឡើងលើស៊ីសងអាយុអានេះខ្ញុំនិយាយជាទូទៅសិនណាបងប្អូនខ្ញុំនិយាយ
វិញឯងព្រោះនេះជារឿងវិចារណិត100ទៅ300អានឹងគឺនឹងអាចឯងនឹងអាចអាផ្លាកណាអាកំមនឹងទុំឯងនឹងសរសៃឈាមឯដងយើងតែមកធម្មតាគេចង់ឲ្យអាកាល់ស្យូមស្កររបស់យើងប៉ុន្តែតាមអាយុបងប្អូនណាយាអាយុមានគេត្រូវប៉ុណ្ណាប៉ុណ្ណាខ្ញុំនិយាយជាទូទៅឯងបងតាយើងវិញឆ្ងាយធម្មតា8កដោសា6ទៅ10កដោសា3មីលីម៉ូលផឌីស៊ីលីត្រណាណាប៉ុណ្ណឹងឯងបងអូស្ត្រាលីមានចែកជាកលក្ខណៈកលក្ខណៈវិញខ្ញុំនិយាយតែកាត់ទេគេថាអាកាល់ស្យូមស្កលសរុបគឺគេមិនល្មមទេចាំកាល់ស្យូមស្កលយើង1ទៅ100ត្រឹមមិនត្រូវប្រយ័ត្នមិន101ទៅ400 400ឡើងលើអញ្ចឹងណាអាហ្នឹងវាចាំដិតតែវាចាំដិតរស់សូកក៏ប្រឆាំងជានិចបើថាតិចក៏អត់ឲ្យលេបតាមកាល់ស្យូមទោះជាកាល់ស្យូមពោះក៏ដោយក៏ឲ្យលេបដែរណាគាត់គិតថាកាល់ស្យូមស្កលជាជាងកាល់ស្យូមតែវាចាំដិតទូទៅទ្រឹស្ដីទូទៅគឺថាតែឯងកាល់ស្យូមខ្ពស់7-8ឬ LDL និង triglycerides គឺឲ្យលេបតែគាត់ថាអាហ្នឹងខ្ពស់ប៉ុន្តែកាល់ស្យូមស្កលជាងក៏ឲ្យលេបវិញផ្ទុយអាហ្នឹងគាត់ថាមកជាចម្លែងណាបងប្អូនណាហើយឆ្នាំខ្ញុំកាត់ទៅចុះឆ្នាំគ្មានអីជានេះទេគឺថាស៊ីសងវិជ្ជាមិត្តខ្ញុំក៏មិនអាចមានលទ្ធភាពអីទៅជម្រាបបងប្អូនទេណាតែវិជ្ជាមិត្តក៏ឲ្យលេបយើងត្រូវលេបគឺដើម្បីបញ្ចុះកូលេស្តេរ៉ុលការពារកុំឲ្យយើងកាំងបេះដូងឬស្ទះបេះដូងព្រោះកុំឲ្យវាស្ទះហើយម្នាក់ទៅនោះបែរងាយកាន់តែទៀតណាកូលេស្តេរ៉ុលអំពងតសៃឈាមយើងកាលណាតែយើងមានជាតិស្ករក្នុងឈាមយើងចឹងទៅវាត្រូវលេបទៀតកាល់ស្យូមងាយទុំវាទុំទុំយូរៗវាកាន់ជាកម៉ោកម៉ោតែវារបូតទៅវាត្រូវស្ទះតសៃគូក្បាលទូចទូចនៅក្នុងគូក្បាលយើងទៅជា stroke ឬស្ទះក្នុងបេះដូងទៅជាកាំងបេះដូងស្ទះនៅកលៀនខូចកលៀនអញ្ចឹងបងប្អូនអានឹងឯងអានឹងដែរថាអញ្ចឹងយើងត្រូវមួយទៀតនិយាយលេងទៅចោះជ្រុលមកខ្ញុំទៅគេហៅឈ្មោះថាមានលេខវីយ៉ូអាលេខវីយ៉ូហ្នឹងណាគឺរកអត់តជួយឯងតាមមើលលើបែបចាប់បានជួយដល់មនុស្សខ្លះដែលវាគេហៅថានឹងអាចមានបញ្ហាច្រើនណាស់ណាដែលបែករោគបេះដូងហ្នឹងគឺដែលរកជួយឡើងតាមមើលបានចាប់អារម្មណ៍ដែរប៉ុន្តែមានថ្មីច្រើនមាន2ណាស់តាមមើលមិនដូចថ្មីនេះឃើញអ្នកណាមកទិញដែរណាដូចរកជួយស៊ីសងអ្នកឯងទៅចេញឲ្យអាត្រាំនេះយើងចាក់មកបញ្ជូលឲ្យ3ខែក្រោយមកបញ្ជូលទៀត6ខែម្ដង6ខែម្ដងចាក់ឲ្យកូលេស្តេរ៉ុលទៀតអញ្ចឹងវាជាសាជឿនមិនលេបរងថ្ងៃអានឹងឲ្យបងប្អូនគាត់ដឹងណាបងប្អូនណាបងប្អូនណាមានលុយគាត់ក៏ពីគ្រូប្រចាំទៅឬក៏ស្ដាប់នៅសុខម័យគេសម្បុរលុយគេអាចទៅទិញចាក់ណានឹងមាននៅសុខម័យអត់ពួកដូចចាំបើចាំអញ្ចឹងឲ្យចឹងចឹងស្ដៅទៅទៅជាកប៉ាល់ទៅសុខថៃមកជួយ1000ដុល្លារអាមេរិកហ៎ហើយជាកប៉ាល់ហោះផងបាយទឹកផងអីផងនៅនឹងទៀតអស់1000ដុល្លារថែមទៀតហើយមកនៅអូស្ត្រាលីនេះបងប្អូនមកអូស្ត្រាលីថែមចាក់ដល់បើចាំពុកនឹងណាតើ755ដុល្លារនេះអូស្ត្រាលីគិតទៅយើងទិញបាន4000ដុល្លារអាមេរិកតែថ្លៃឆ្នាំនេះមិនគិតថ្លៃបោះថានោះណាគេមកលេងកូននេះ4ប្រអប់យើងមិនអស់ទៅ600ដុល្លារជាងអាមេរិកយើងនៅសល់ទៀតទិញបាន4ប្រអប់អស់4000ដុល្លារនេះក៏អស់ជា600ដុល្លារអាមេរិកជាងសល់លុយចាយទៀតហើយចុះឲ្យបងប្អូនដឹងណាចាំមិនយកចិត្តតែបងប្អូនទៅព្យាបាលនៅថៃគេថៃប្រទេសសិង្ហបុរីប្រទេសយ៉ាងណាមកយោវាកាយបាត់មកខ្ញុំមានជួយទៅយល់នេះមិនថាជុលមកលេងកូនអីនៅស្រុកអូស្ត្រាលីដែរទេពេញឆ្នាំនេះទៅមិនថាចង់ឲ្យជិញឬក៏ជួបប្រចាំដល់នេះឲ្យគេពិនិត្យយើងទៅវាអស់លុយតិចទៅវិញនេះមកជិះកប៉ាល់ហោះទៅដល់សិង្ហបុរីហ្នឹងឯងហើយគេឲ្យយើងកក់ប្រមាណ55000អីណានេះទៀតណាមកមហាយ100000នេះណាមកហើយបកមួយរឿងរោគបេះដូងយ៉ាងណាគឺថាបញ្ហាមួយគឺថាយើងត្រូវតែញ៉ាំហូបហាជាឆ្នាំរបស់យើង
ជាឋានៈរបស់យើងណាមានអីទៀតដែលខ្ញុំជម្រាបហើយដដែលទៀតអាខ្លាញ់ល្អកុំឲ្យខ្ញុំខ្លាញ់អាក្រក់ខ្ញុំប្រាប់ឲ្យត្រូវស្វែងជាមួយនឹងអាsaturated fat នៅបងមិនបើពេកស្គាល់ពេកនឹងបើស្គាល់ខ្លាញ់នឹងដដែលដដែលទៀតណាអញ្ចឹងកុំភ្លេចអាម៉ាជេរីនេះនោះណាបើវាធ្វើពីកៅការជួបរត់ណាល្អទៅវិញបងប្អូនឬក៏អូលីវណាប្រេងអូលីវឬកាណូឡាល្អវិញតែកុំប្រើមួយណាដែលគេយកអាត្រាន់ស្វេតលីចុះលីឡើងពីផាមត្រីជាមួយអីហ្នឹងអាហ្នឹងអត់ល្អទេរួចដាំស្លឆាឈូជៀនអីគឺថាកុំឲ្យជៀនខ្លោចគ្រីមពេកជៀនថាផែនហ្វ្រាយណាហើយប្រើប្រេងប្រៃណាគឺប្រេងប៉ូលីនិងម៉ូណូសាច់រ៉េតហ្នឹងដូចជាអីកុំណូឡោសការជុករត់ឬក៏ប្រេងស្ដែកគឺជាពិសេសអូលីវហ្នឹងឯងឬក៏ប្រេងល្ងក៏បានដែរបងប្អូនណាល្អទេប៉ិនកុំច្រើនពេកដែរហើយអាសាឡាត់ទៅទិញទៅផ្សារផ្សោនោះនេះអាម៉ាយ៉ូណេសអីយើងទៅមើលដែរមើលរូបមន្តវាតិចដែរបើម៉ាយ៉ូណេដាក់ dressing ឲ្យឆ្ងាញ់ណាមើលបើវាដាក់សិតតាខ្លាញ់ច្រើនអីយ៉ាងនេះកុំទិញទិញអាណាវាដាក់តា olive oil វាដាក់តាប្រេងស្តែកដាក់ស្អីស្អីឬប្រេងល្ងអីអានទិញកញ្ចក់អានេះបងនិយាយបងប្អូនណាម្ល៉េះខ្ញុំជួយចិត្តនិយាយលេងថាបងម្នាក់មកទិញឆានខ្ញុំណាបើចូលផ្សារ supermarket យើងចូលវាតែងតែធ្វើអាខាងស្ដាំដៃបន្លែសិនដល់វាទៅឃើញត្រីឃើញសាច់ជូកសាច់មន់ឯងបានវាងមកទៅខាងនោះបានចេញប្រមន់អីមកខាងក្រៅចេញមកបន្លែផ្លែឈើចេញតែបើយើងចូលកណ្ដាលប្រឡោះប្រឡោះវិញឆុកកលិតទឹកក្រូចផាយស្អីស្អីណាស់អានឹងយើងទៅបិទភ្នែកខ្លះទៅកុំមើលវាពេកទៅមើលវាពេកទុកឈ្នះអានេះប្រហែលដូចខ្ញុំនិយាយលេងទៀតខ្លាតោតើវាឃើញកំបីវាថាអានឹងចំណៃអញវាស៊ីបានមែនមកកំពើយើងវាស៊ីកំពើកំពើស៊ីវាស៊ីកំពើវិញអានឹងកំឡុងចិត្តទៀតអានឹងអានឹងកុំនិយាយគិតខាងខ្ញុំតែខ្ញុំនិយាយគិតខាងខ្ញុំណាម្ល៉េះបកមួយរឿងទៀតការញ៉ាំត្រីឲ្យច្រើនមួយថ្ងៃតាមទស្សនីយវា2-3ប្រខាអត់ចូលចិត្តញ៉ាំត្រីអូនេះបាត់ចូលទេតាមពិតទស្សនីយវាថាយ៉ាងតិច150ក្រាមមួយអាទិត្យ2-3ដងញ៉ាំត្រីក្នុងមួយអាទិត្យ2-3ដងញ៉ាំត្រីខ្ញុំឯងរាល់ថ្ងៃក៏អត់បានក៏បានតែខ្ញុំចូលចិត្តមកខ្ញុំចូលចិត្តញ៉ាំត្រីរាល់ថ្ងៃវិញប៉ុន្តែយើងមិនអាចរាល់ថ្ងៃដែរព្រោះយើងវាត្រូវប្រាប់ប៉ះប្រោថ្ងៃនេះសាច់ជូរខ្វាយទៅស្អែកត្រីទៅខាងស្អែកត្រីទៅតែវាចន្តិចត្រីជាមួយនឹងសាច់មាន់នេះយ៉ាងណាបងប្អូនឆ្លាស់ចុះឡើងប៉ុន្តែត្រីយ៉ាងតិច2-3ដងមួយអាទិត្យបើអាចញ៉ាំ3ដងមួយអាទិត្យល្អបងប្អូនបើថាយើងទ្រាំបាននេះយើងញ៉ាំសាច់ត្រីមិនទៅរួយទេ3ដងឬ2ដងទៅក្រៅពីនឹងជូរខ្វាយជូរអីទៅនឹងប៉ុន្តែប្រយ័ត្នដែរអាស្បែកនឹងឯងហើយសាច់ជូរ3ជាន់ណាសាច់ជូរខ្វាយឬក៏សាច់ជូរ3ពាន់អាផុសបេលីណាអានឹងបញ្ហាតំណប់វាប៉ុន្តែអត់អានឹងវាមិនឆ្ងាញ់ទៀតធ្វើយ៉ាងតាមនិយាយជាជ្រុលមកលើមកថាមន់ស្បែកចោលទៅលោកចាស់ស្រីកំស្ដាយស្បែកមន់ណាបងប្អូនតែអ្នកសុខស្រីយើងមន់មួយញ៉ាំមកគ្រួសារមិនមានអីស្បែកនឹងមានមួយផ្លែវាឆេះអស់មកហើយគាត់ទៅឡើងថ្នោតឡើងឈឺស្រែណាតែយើងទេអត់ធ្វើអីនេះទេអាស្បែកមន់នេះបញ្ហានេះជាប់នឹងខ្លួនយើងអាហ្នឹងអានេះបញ្ហាបាទអានឹងបាទមកហើយយើងត្រូវប្រញាប់ឲ្យនិយាយបំអ្នកសុខនេះទៅចោះតែ supermarket ស្អីក៏សម្បូរដែរបងប្អូនសាច់ក្រកអូយថោកដល់អាសូស៊ីតវានៅមានច្រើនមកបងប្អូនជឿខ្ញុំជឿហ្មងថាប្រកបជាវាដាក់ចូលកិនណាស់អាស្បែកមន់អាស្អីសល់ប្រហែលខ្លាញ់អីដាក់ឲ្យកិនហើយ
លក់ឲ្យយើងឆ្ងាញ់ណាគ្រឿងត្រូវដាក់បិជ័យដាក់នេះនោះឆ្ងាញ់ណាអាហ្នឹងណាគ្រោះថ្នាក់តែញ៉ាំច្រើនណាមិនងាយចុះគីឡូមិនសាច់ខ្លាញ់ហ្នឹងតោះ70 80%មិនឆ្ងាញ់សាច់ក្រកចិនយើងយល់ដែរឃើញតែសាច់ខ្លាញ់ដុំដុំដុំមិនយ៉ាងមិនឆ្ងាញ់ណាបើយើងធ្វើខ្លួនយើងណាសាច់ក្រកខ្លួនយើងធ្វើអាមិនសាច់ធ្វើគូក៏បានដែរតែយើងកំឡាក់ខ្លាញ់តែយើងត្រូវត្រឡប់អាវណ្ដាជាអាប្រណមបានសុខទុក្ខផងសាណាទេជឿខ្ញុំមកតែយើងត្រឡប់តែចាំសាច់ក្រកតែធ្វើខ្លួនឯងអត់មានខ្លាញ់ទេយូរទៅសមហើយដល់ញ៉ាំអត់មានខ្លាញ់អត់ឆ្ងាញ់វិញទេយល់ទេអានេះត្រឡប់ជាធម្មជាតិទី2ទី2ទៀតតដៃលីនៅប្រទេសមានដៃលីវាមានសាឡាមីមានហែមមានស្អីណាឆ្លើយណាលោកអើយចង់អីវាខាន់ឲ្យយើងអីសែនចាអានេះក៏តិចទៅបងប្អូនអ្នកតតេនៅសុប្រាំងមានស្មារតីអបតេថ្លើមទាឆ្ងាញ់បងប្អូនប៉ុណ្ណាយើងញ៉ាំតិចតែប្រាំងវាអត់ខ្លាំងធន់បានព្រោះញ៉ាំតិចតិចឯងប្រាំងដូចជប៉ុនអីចឹងវាមានតិចតិចឯងកុំឃើញម្លេះដូចយើងនៅអាមេរិកអីមកចាស់ថ្លៃទៅឯង all you can eat ឯង buffet ឯងថោកពេកខ្ញុំកាត់ទៅលេអាមេរិកមួយកាក្មេងកុំកូនទៅឡើយនៅហូតែវាឲ្យយើងញ៉ាំទាំងអស់ប៉ុន្តែវាមហូបហូតែវាមិនសូវមានច្រើនមុខដូចអា buffet នៅខាងក្រៅលោកសុកចិត្តអត់ញ៉ាំអាហូតែលគេឲ្យញ៉ាំហ្វ្រីណាណាព្រោះយើងបុកគេវាមកទាំងអស់យើងសុកចិត្តដើរឆ្លងឆ្លងតាប៊ូហ្វេវាមកចាស់ថ្លៃអូយថោកដល់ព្រឹកនេះប្រហែលរៀលអាមេរិកខ្ញុំភ្លេចបាត់ស្អីក៏មានដែរពួយទៅតាំងពីអាឌីមស៊ីមតាំងពីអាក្ដាមតាំងពីអាបកាតាំងពីអាបកងស្អីណាណីដាក់អាសាច់ក្រកសាច់អីប៉ុន្តែមកអាមេរិកវាថត់គេគេអូស្ត្រាលីក៏មិនចាញ់គេដែរថត់ណាអូបេស៊ីធីនោះបែរដូច3ផងដែរអូស្ត្រាលីឡើងអញ្ចឹងលេងបងប្អូនកំប្រឹងយ៉ាងនេះជាការពិតកំប្រឹងខ្ញុំការពិតបងប្អូនមិនស្រាប់ខ្ញុំក៏ហីទៅចោលគាត់ថាខ្ញុំនិយាយការពិតវាថ្លើមតែញ៉ាំរាល់ថ្ងៃពេកសម្បូរខ្លាញ់ណាថ្លើមគោថ្លើមជោគថ្លើមមន់ឯអាកលៀនអីអីហ្នឹងកលៀនជោគកលៀនអីណានឹងហើយប៉ាតេគេឲ្យខ្ញុំមកមើលអូននោះទីញ៉ាំខ្ញុំបើងាយហោខ្ញុំតញ៉ាំប៉ុប៉ាតេមកសប្រាំងមានច្រើនមុខអី3ហ៎កំប្រឹងទូចតបានប៉ិនចង់ញ៉ាំដែរព្រោះអត់មានពេលផងហ្នឹងណាហើយបបមករឿងគ្រឿងក្រៅសក់នេះវាសម្បូរគោសក់នេះសម្បូរគោទៅរកគោមកវាចេញមកហូបច្រើនណាគោទៅរកគោនឹងអាឈីអាបាតឺអាស្អីអាគ្រីមអាស្អីផ្សេងសិតតែមកមីគោអាយូហ្គឺតអីសិតទៅវិគោមកអា dairy product វាពីណាយើងត្រូវបន្ថយអារបស់ណាធម្មមកហូបអាហារណាដែលធ្វើពីគោពីទឹករកគោណាបងប្អូនអានឹងតែឥឡូវវាមានវាជាសាវាដកយកខ្លាំងចេញអា low fatមាន low fat អីទៅណាហើយវាដាក់ calcium ហើយ fortify calcium ហ្នឹងអីណាបាទតែគុំបាត់ទាំងថ្ងៃខ្លាំងខ្ញុំមិនដឹងទេមកគេធ្វើមិនដឹងទេរោងចក្រគេធ្វើមិនគេមិនខ្ញុំមិនដឹងទេណាយកខ្លាំងចេញយកដាក់ calcium ចូលអានឹងខ្ញុំមិនអាចនិយាយតអនាគតទេបាទហ្នឹងហើយយើងញ៉ាំពងមាន់នេះបងពងមាន់តែគេចេះសួរខ្ញុំថាមានកាឡេស្ត្រុលមែនប៉ុន្តែតាមទ្រឹស្ដីញ៉ាំមិនអីឯកាឡេស្ត្រុលពងមាន់ណាណាយើងមានពីតាមថ្ងៃ1ឬ2ជួនឯងបាត់ទៅ2 3អីមិនបញ្ហាបាត់ទៅ2 3ហ៎អានោះលើកមុនគេក៏សួរខ្ញុំដែរអូមនមិនអីវិញពួកអ្នកអ្នកលេខកលាគេញ៉ាំច្រើនណាស់បងប្អូនមានវីតាមីនគ្រប់ផងមានកាល់ស្យូមមានប្រូតេអ៊ីនមានវីតាមីនចុះវាការតិចជាកូនមនអានោះដែរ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 វាមានវីតាមីនគ្រប់ផងដើម្បីបង្កើតជាកូនមនយើងអពមនយើងល្អតែមួយថ្ងៃ1អីមិនបញ្ហាមកទឹក3 4 5បញ្ហាជាមួយខ្ញុំហ្នឹងណាហ្នឹងតែបន្ថយទៅម្ចាស់ថ្លៃអារឿងបំពងខ្លាញ់ deep fry នេះស្អីក៏បំពងអីក៏បំពងណាអា dim sim ក៏បំពងអា french fry ក៏បំពង
អាស្អីក៏បំពងអាដល់ទៅយ៉ាំឆានឹងស្អីក៏បំពងណាអានឹងអត់ល្អទេបងប្អូនតែថ្ងៃរងថ្ងៃរងថ្ងៃមហារីកងាយបងប្អូនយីត្រង់ហ្មងហើយខ្លាញ់គេច្រើនហើយខ្លាញ់វាមិនខ្លាញ់ល្អទេភាគច្រើនអា transfer ហ្នឹងយកទៅធ្វើហ្នឹងឯងហើយចាស់ថ្លៃ take away កុំខ្ជិលពេកនេះសិតអីក៏ដោយកូនអីក៏ដោយរៀនអីក៏ដោយសុខចិត្តរៀនដាំបាយដាំស្លទៅអានេះជឿខ្ញុំមកយើងញ៉ាំខ្ញុំដល់មកកាលពីណាយើងអត់មានពេលរវល់រៀនប្រឡងឯងមិនធ្វើម៉េចតែបើយើងមានពេលឆ្លៀតយើងធ្វើតារាងណាគេ discipline វិន័យយើងថាអញមកពេលនេះអញត្រូវដាំស្លមកពេលនេះអញត្រូវដាំផ្សារមកពេលអញត្រូវរៀនមកពេលនេះអញត្រូវនេះទៅមានវិន័យទៅវាលែងអីឯងគឺថាគ្មានអីអ្នកជោគជ័យក្រៅពីវិន័យឯងអ្នកជោគជ័យក្នុងពិភពលោកគឺ discipline ការវិន័យឯងមែនថាអូនឯងណាអញទៅខិតខំចង់មែននេះចង់ថ្ងៃនេះអាស័យអត់ចង់ចប់បណ្ដោយភ្លៀងឯងអត់ចង់ទេអត់ចេញបណ្ដោយអាហ្នឹងគឺយើងគឺថាវិន័យសំខាន់ខ្ញុំចេះដាំសរនេះស្អាតតែពុំដាក់ឲ្យទៅអាញ៉ាំបាយផ្សាយក្បាយផ្សារទៅនៅតែមួយមៀក៏បានដែរតោះចុំទៅញ៉ាំបាយផ្សារបាយខែរាល់ថ្ងៃទៅដូចជាមិនឆ្ងាញ់សោះណាតដែរស្ដែងអញ្ចឹងគឺយើងដាំសរខ្លួនយើងទៅដាំផ្សារខ្លួនទៅវាញៀនបណ្ដោយដល់ឡើយគឺថាព្រលឹមឡើងមិនបានដាំស្លទេដូចវាមិនអស់ចិត្តត្រូវតែដាំត្រោត្រូវតែធ្វើល្ងាចយ៉ាងណាទៅធ្វើនេះធ្វើនោះព្រលឹមឡើងធ្វើយប់ឡើងជួយយប់ឈើអស់កម្លាំងនេះក៏ដែរធ្វើជ្រុកខ្ញីជ្រុកស្អីណាណីចេះធ្វើហើយមិននៅសល់សាលារីទៅក៏ហាន់ហាន់ហើយទៅលាយជាមួយនឹងស្វាយក្តោបអាខៀវអីណាអាស្វាយទៅណាហើយធ្វើទឹកត្រីខ្លួនឯងទឹកត្រីខ្ញុំផ្សេងខ្ញុំទៅខុសមួយគ្រួសារខ្ញុំទឹកត្រីខ្ញុំគឺថាស្គាល់តិចអីបងប្អូនទឹកខ្មេះច្រើនចោលអីឯងល្មមមកជួយយើងត្រូវការទៅស្គាល់ទៅតិចទឹកត្រីល្មមប្រៃឡំឡំមកមកប្រៃខ្លាំងម្ល៉េះយើងមិនមែនក្បួនទេមួយទឹកត្រីមួយស្គាល់មួយខ្មេះណាហើយទីពីរទឹកខ្ញុំផ្សេងទៅវិញទឹកនៅដដែលពីរទឹកខ្មេះសម្ដានមួយក៏បានដែរតែអាស្គាល់នឹងទឹកត្រីទៅបន្ថយកន្លះឬក៏មួយភាគ4ទៅវិញកន្លះក៏បានឬមួយភាគ4ទៅយើងនៅតែល្មមអាចដាក់នឹងទម្លាប់ជាធម្មជាតិទី2ខ្ញុំយកដកអាធិកអ្វីបន្តិចឲ្យបងប្អូនរំលឹកអាមកពងខ្លាញ់អា French fry អាស្អីស្អីទាំងអស់ដែរអាផាយអាភីសាទោះជាបំពងត្រីបំពងអា fry fish នឹងក៏អត់អន់ដែរបងប្អូនណាវា fry នោះទេអាត្រីវាអត់អន់ទេបើយើងបោះសំបកចោលវាអត់ឆ្ងាញ់ដូចយើង KFC អា KFC អាសាច់មាន់បំពងនោះឆ្ងាញ់អាសំបកខាវឯងខ្ញុំជួនអីដូចថាវាមិនសូវចូលចិត្តវាមិនសូវជាញ៉ាំញឹកញាប់ទៅវាអត់សូវចូលចិត្តដែរអាស្រួយហ្នឹងម្ល៉េះខ្ញុំបកអាស្រួយហ្នឹងអាសំបកខាវទៅឲ្យកូនញ៉ាំទៅស៊ីតាសាច់ខាងក្នុងវាឆ្ងាញ់ណាណាហ្នឹងយ៉ាងអា hamburger បងដឹងអូចាស់ថ្លៃ hamburger សាច់គេអាសាច់វាហ្នឹងណាក្នុងហ្នឹងគឺខ្លាំងច្រើនដែរជឿខ្ញុំមកហើយនឹងស្អីឌីតដបអីណា bacon នេះចូលទៀតអា hot chip នេះអា hot chip នេះដល់ក្នុងបំពងនេះណាអា creamy អា pasta អីអីហ្នឹងគេថាយល់អមតិចម្ដងឯងបានហើយបងប្អូនកុំអោយលឺមកម្ដងនិយាយចឹងខំខ្ញុំម្ដងឬពីរឬក៏បើថាថ្ងៃនេះអតិនេះពីអតិកូនម្ដងឬក៏អត់អីទៅណាទីសងសភាពការណាយើងមិនគិតរួចតការតការតផាទី birthday អីយើងចូលចិត្តដល់សាសជឿណាហើយបើយើងទៅអង្គុយមើលគេមិនកាត់អចិត្តសាសខូចចិត្តសាសវិញម្ដងមានតែញ៉ាំប៉ុន្តែមកផ្ទះអាយ៉ាអញទៅជ្រុលអតិនេះក៏3 4ដងហើយ birthday ផងអីនេះផងណាមក McDonald's ផងទេកូនញ៉ាំដែរយើងញ៉ាំដែរទៅយើងតើទឹកក្រៃបថយទៅណាបងប្អូនតែមួយទៀតយើងទៅខ្ញុំចូលទៅ supermarket មាន snack មាន cracker មាន snack មាន crisp មាន pastry មាន cake មាន biscuit មាន chocolate អីអូវាថោកពេកនៅសំនេះថោកហ
បាទឃើញថោកមកឃើញសក់ទឹកមាត់មកតែឃ្លៀងកុំទៅទីងកុំដាកាត់វាតែអញ្ចឹងទីងឡើយណាមែនឃើញមកអើនោះដូនដាក់វាថោកពេកខ្ញុំឃើញថោកខុសហេតុណាណឹងតាមឡៃអញ្ចឹងមកធ្វើមនុស្សយើងចេះឡើងគីឡូនេះសាញ់ហើយមកយកល្អអាស្នាក់អស់ហ្នឹងណាអាប៊ីស្គីតហ្នឹងមកទឹកម្ដងនេះទៅបងប្អូនខ្ញុំនិយាយគេខឹងខ្ញុំខ្ញុំបញ្ចប់រឿងប៉ុណ្្នឹងចុះ